បើមនីបោះគេចេញពីអំណាចហ៎បោះគេបាទហើយវានិយាយនឹងវាវាដូចថាយើងជាខ្មែរយើងស្ដាប់ទៅយើងថាចុះអំណាចឯងនឹងបានមកសប្ងាយនឹងដោយសារការបោះឆ្នោតដែរណាដោយសារតែគ្មានការបោះឆ្នោតនឹងហើយបានការសម្រេចចិត្តយកបានខែចូលជាមួយយួននឹងយើងអត់ទទួលអត់ទទួលស្គាល់ព្រោះបើគ្មានបកប្រឆាំងណានៅក្នុងនឹងមានតែអាពួកអកញ្ញាយួននឹងហើយវាសម្រេចចិត្តធ្វើតាមឯងនឹងចិត្តនោះបើមានការបោះឆ្នោតពីត្រឹមដល់ពីដើមមកអញ្ចឹងមិនយកបញ្ហានឹងមកនិយាយទៅអីបើឯងបោះឆ្នោតពីដើមមកហេតុអីបើបើបោះឆ្នោតពីដើមមកមានបកសង្គ្រោះជាតិអីទាំងខ្មែរអ្នកប្រជាតៃខ្មែរអ្នកជាតិនិយមអីនៅក្នុងសភាតើគេអនុញ្ញាតឲ្យពួកថោកទាបឯងទៅអញ្ចឹងបានអត់វាអញ្ចឹងវាអញ្ចឹងឲ្យដល់ឥឡូវនឹងខ្លួនឯងគិតសារាច់ចិត្តនឹងអត់ត្រូវច្បាប់ទៅហើយព្រោះក្នុងសភាឯកបកហើយវាឡើងមកនឹងក៏មិនជារៀបរដ្ឋបាលត្រឹមត្រូវផងហើយឥឡូវតម្រាំថាហេបើគេមិនបើថាវាគេទទួលខុសត្រូវបោះឆ្នោតទម្លាក់គេឯងចេះសួរចេះនិយាយទៅអញ្ចឹងទៅរួចណាបោះឆ្នោតឲ្យឯងហ៎ខ្ញុំសួរមួយម៉ាត់មើលហ៎រឿងអីចុះឲ្យប្រើពាក្យថាឲ្យបោះឆ្នោតតម្លាក់ឯងតម្លាក់បើខ្លួនគេទៅយកអាការតែគេទទួលខុសត្រូវបើថាមិនទេបោះឆ្នោតតម្លាក់វាចុះយើងសួរវាទៅវិញណាបោះឆ្នោតឲ្យឯងឯងចង់បោកណាឯងឡើងតាមជើងខោអើឯងតាមានណាមួយគេមិនដឹងណាបើឯងចេះគោរពប្រជាពលរដ្ឋដល់ប៉ុណ្ណេះឯងគ្មានផលវិបាកទេឯងបោះឆ្នោតត្រឹមត្រូវទៅពីដើមមកទាំងអាខ្វាក់នឹងទាំងអាឯងនឹងដូចគ្នាដែរបើឯងក្នុងគិតមកក្នុងសភាមានបកប្រឆាំងដែរក្រៅពីអបអាយុនកតោណាឯងទៅទប់ជើងក្រៅឯងនឹងបើមានបកសង្គ្រោះជាតិបកហ៊ុនសំពេចឯងសម្លាប់គេចោលតាំងពីកៅ7ហ៎ហើយបកសង្គ្រោះជាតិនៅសភាបកភ្លើងទៀននៅសភាឯងសម្រេចចិត្តអីមកត្រឹមត្រូវព្រោះបើមានបកប្រឆាំងដែលជាផ្នែកជាចំោះតែយើងឃើញមកជាតិពួកអាចោលយុន7មករាក៏តាមសម្លាប់គ្នាប្រជាធិបតេយ្យដែរហើយអ្នកខ្មែរជានិយមដែរដើម្បីឲ្យមានតែឯកបកនឹងទៅធ្វើឲ្យតំណាងតាមតែអាយុនចង់បានទៅនិយាយប្រើពាក្យថាបោះឆ្នោតចម្លាក់ឯងអាណាឲ្យឯងឡើងធ្វើសនាយករដ្ឋមន្ត្រីអាខ្ញុំសុំសួរអាសុំសួរអាម៉ណែតអាកូនឡើងតាមជើងខោអើយើងសួរឯងមួយម៉ាត់ទៅវិញមើលឯងចេះប្រើពាក្យថាបើយកទទួលខុសត្រូវបើមិនទេបោះឆ្នោតចម្លាក់ឯងឯងចេះនិយាយចឹងទៅកើតដែរគ្មានអាណាគេបោះឆ្នោតឲ្យឯងទេឯងត្រូវត្រឹមខ្លួនហើយបើឯងបោះឆ្នោតត្រឹមត្រូវការសម្រេចចិត្តក៏វាត្រឹមត្រូវដែរណាអាទាំងឪអាទាំងកូននោះឯងនឹងធ្វើអីតាមតយួនចង់បានដូចខ្ញុំថាអញ្ចឹងអាតំបន់ត្រីកោនោះអ្នកទាំង3ដឹងមិនអីគឺវាមានសម្លាប់ហ៊ុនសំពេចហើយបើហ៊ុនសំពេចនៅក្នុងសភានឹងគេប្រឆាំងបាត់ហើយនៅកាន់កាប់ស្រុកអស់ហើយសេចក្ដីជាតិក៏ដូចគ្នាដែរខ្ញុំប្រាប់វាប្រមាណដល់ហើយឯងអង្គពួកអាយុនេះវាដូចថាវាល្បិចវាថាវាប្រើល្បិចថាវានាំយួនមកសង្គ្រោះខ្មែរឲ្យផុតពីវាពីគៀតតាំងពីវាសង្គ្រោះខ្មែរមកតាំងពីអាក5ពាក្យអរដ្ឋមហាកៅ7តាំងអាឪនឹងតាំងសម្លាប់តាំងគម្រាមសម្លាប់ខ្មែរមកទៀតនៅលក្ខណៈថាឯងនាំយួនមកសង្គ្រោះខ្មែរឥឡូវក៏ដូចគ្នាដែរតាំងពីឯងនាំយួនមកចូលទឹកដីខ្មែរដែរមិនខុសគ្នានឹងអភិវឌ្ឍក្រំពីដើមថាឯងប្រើតនាំយួនមកសង្គ្រោះឥឡូវនឹងឯងនាំយួនមកអភិវឌ្ឍអើចាតើមិននាំយួនចូលស្រុកហើយអញប្រាប់ទៅមកយើងជាខ្មែរហ្នឹងវាគ្មានបញ្ហាឲ្យមិនយល់ទេខ្ញុំជម្រាបហើយនេះស្ដាប់បើវាអាយុហ្នឹងវាសម្លាប់ខ្មែរមួយចំនួនមិនចេះតិចវាសល់ថាមនុស្សថោកទាបអស់ហ្នឹងហើយចំណុចជាមួយវាជាពិសេសចាំតែអាកូនយូរដល់ហ្នឹងវាធំអស់ហើយអាយុ70តាំងពី79មកឥឡូវអាយុ40អាយុ30មកហើយអស់សង្ឃឹមវាទៅហើយសំណួរសួរប្រធានបទថ្ងៃនេះតើមន្ត្រីហ្នឹងរងគ្រោះហើយវារងគ្រោះហើយវាបងប្អូនអានោះសេដៃជើងវាដល់អស់ហ្នឹងនេះមន្ត្រីដែលស្នេហាជាតិវាដកក្បាលចោលអស់ហើយខ្ញុំសូមជម្រាបទៅដកចេញអស់ហើយវាទុកតែគ្នាវាហ្នឹងវាសល់តែមន្ត្រីខ្មែរវាបញ្ជូនដល់ព្រំដែននោះអត់ព្រឹកអត់ល្ងាចអត់ធ្វើបាបគ្នានោះអាហ្នឹងវាមានមែនព្រោះតែអាមន្ត្រីអស់ហ្នឹងវាទៅមានតែខកវាផ្សាយជាដៃជើងវាតែស្អាពួកអាយុហ្នឹងតែបាទអញ្ចឹងហើយបាត់តែសក់ថ្ងៃនេះយើងស្ដាប់ទៅស្ដាប់សំដីវាទៅយើងដឹងហើយគ្រាន់តែវាមិនស្គាល់ខ្លួនវាផងវាថាបើវាទយបើមិនទេបោះឆ្នោតតម្លាក់វាមិនដឹងថាណាគេមិនដឹងបោះឆ្នោតឲ្យវាផងមិនឡើងមកតែខកច្បាប់លុយទៅហើយគេចេះប្រាប់ពីអញ្ចឹងទាំងហើយមនុស្សចឹងឲ្យតែដឹកនាំស្រុកយើងឲ្យមកសារាច់ចិត្តណាយកបត់4ខែតមូលដាក់ចូលជាមួយយួនទៅជាមជ្ឈបាយនាំយួនចូលស្រុកណាចាក់79យើងទាំងអស់គ្នាមើលឃើញថាយួនឆ្លៀនពៀនណាពេលថាយួនមកសង្គ្រោះក៏ដូចគ្នាដែរឥឡូវនេះវាយកយួនមកវាថានាំយួនមកចូលដើម្បីអភិវឌ្ឍសត្វអាល្បិចពួកអាចោយួន7មករាហ្នឹងហើយដូចខ្ញុំថាអញ្ចឹងបងប្អូនខ្មែរខ្ញុំតូចចិត្តប្រហែលថ្ងៃមុនខ្ញុំដូចគ្នាដែររំលឹកអាយុសម្រាប់ខ្មែរច្រើនណាស់ច្រើនណាស់ខ្ញុំព្រមជម្រាបទៅច្រើនណាស់ច្រើនចំណងណាស់តាមទាំងហើយបានវាសល់វាសល់សល់តែបងប្អូនខ្មែរជាប់ផុតពីវិលពីគៀតចំណងបងប្អូននឹងគាត់បាក់ស្មារតីផងទៅ
ើយដូចក្មេងៗចំណន់ក្រោយនោះបើកឡើងឃើញថាអាខ្វាក់ហ៊ុនសែននឹងទៅអ្នកអាស្តូបយូរនោះក៏កាន់តែមានអាវិមានឈ្នះឈ្នះហើយកាន់តែឈ្នះហើយខ្មែរនោះវាឈ្នះរហូតដល់រត់ចោលស្រុកហើយវាដូចកាលមុនវាបាទចឹងយើងបាទវាគ្មានអីទេបងប្អូនដល់អូនកម្មវិធីនោះវាយកបានហើយមិនមានតែពេលលោឈ្មោះទេកាន់តែក្រឹបដល់កម្រិតនេះហើយយើងជាខ្មែរបើយើងមិនងើបទៀមទាចឹងទេគឺខ្ញុំថាចឹងយើងទៀមទាប្រជាធិបតេយ្យស្មើរាសាទឹកដីព្រោះអាពួកនេះទីពួកចោលយកឈ្លានពានបាទខ្ញុំមិនមែនមកសង្គ្រោះយើងដែរតែនឹងខ្ញុំជម្រាបប្រមាណដល់ហើយអាសែនអាខ្វាក់ហ្នឹងវាគួរតែបើកទៅជាវាស្ដាប់ណាបើវាមកសង្គ្រោះខ្មែរមានស្អីល្អជាងសន្ធិសញ្ញាប៉ារីសមិនក៏មិនបោះឆ្នោតត្រឹមត្រូវចូលរួមធ្វើការជាមួយខ្មែរអ្នកជានិយមដតៃទៀតទុកស្កាត់នៅកំអយគេប្លន់ប្រេងជើងកំអយគេដេញវិជាបរដ្ឋពីផ្ទះកំអយយួនចូលកំអយចិនចូលយើងដឹងថាអាខ្វាក់នឹងចេះស្អីវាក្រៅពីបំរើយួនស្រឡប់ខ្មែរហ្នឹងណាតែបានតាមបាទអូខេបាទចាំខ្ញុំសង្កត់ដាស់លោកកម្មប៉ុណ្ណឹងស្អាតសិនដល់លោកខ្ញុំចង់ងាកមកលោកបញ្ញាវរោបាទជាការកម្មទៅណាអាការលើកឡើងរបស់លោកហ្នឹងខ្ញុំមិនណែនគឺថាឡើងតាមជើងខោអូទេមិនមែនឡើងតាមស្រឹកឆ្នោតទេបាទហើយឡើងតាមជើងខោអូហើយអូក៏ផ្លន់ស្រឹកឆ្នោតពីប្រជាប្រកខ្មែរទៀតក៏មិនមែនជាប្រកខ្មែរបោះឆ្នោតឲ្យអូទេដូច្នេះគេទាំងអូទាំងគូហ្នឹងឡើងតាមការផ្លន់ស្រឹកឆ្នោតរបស់ប្រជាប្រកទាំងអស់អានឹងឥឡូវខ្ញុំមកចង់ស្លេះរឿងនឹងទុកសិនយើងក៏ងាកមកប្រធានបទយើងក្នុងយុគនេះក៏តើយូនឲ្យខ្មែរប្រជារបស់ខ្មែរដែលគ្រប់គ្រងប្រជាជននឹងមន្ត្រីខ្មែរដែលបម្រើហ៊ុនសែននេះបានសុខទេបើប៉ះសិនជាកម្ពុជាធ្លាក់ក្នុងកណ្ដាប់ដៃយូនយ៉ាងពេញតំបន់ដូចយើងខើដឹងស្អាតហើយដូច្នេះខ្ញុំចង់លើកយកប្រវត្តិសាស្ត្របន្តិចចង់បញ្ជាក់នៅទៅថ្ងៃអនាគតដើម្បីឲ្យប្រជារបស់ខ្មែរនឹងមន្ត្រីខ្មែរដែលធ្វើការបម្រើហ៊ុនសែននោះក៏ពិចារណាតើវាគួរតែកើតឡើងខ្លួនកាត់ទៅឆែកទៅបើប៉ះសិនជាបញ្ហានឹងការមិនកាត់នឹងប្រកបយើងដឹងសារហើយកាលពីសម័យអង្គការសង្គមគឺគាត់មានអេសេណាកថាស្ដាំកថាគាត់ជាអ្នកចំណិតរបស់លោកអង្គការសង្គមគាត់តែទីបំផុតនឹងចង់បានអំណាចដើម្បីគ្រប់គ្រងនឹងគឺជឿតាមពាក្យភូតភរលួងលោមរបស់យួនក្បត់អង្គការសង្គមជួនព័ត៌មានឲ្យយួនដឹងនៅនឹងថែនការសេចក្ដីដូច្នេះយើងឃើញថាទីបំផុតអង្គការសង្គមសុខចិត្តចោះចាញ់ហើយសារដោះដូរគ្នាដើម្បីថែរក្សាបប្រពៃណីនិងសាសនារបស់ខ្មែរក្រមឲ្យយូនកាត់ក៏មិនតែដល់ទីបំផុតក្រោយពីអង្គការសង្គមយូនបានបង្ហាគាត់ហើយសិក្សាជួយកងនោះក៏យូនក៏ស្លាប់ដូចគ្នាកាត់ក៏ដូចគ្នាគឺថាគេធ្វើពិធីជប់លៀងចេញទៅជួយកងមកជួបជុំក្នុងប្រទេសនេះទីបំផុតគឺថាគេនឹងហត់ផ្លែដាវចឹងគេថាខ្ញុំនឹងជួយរង្វាន់ឯងគឺថាជួយរង្វាន់នឹងផ្លែដាវទីបំផុតគេអត់ឲ្យទុកទេមិនស្អីគេគិតថាជំនឿចិត្តសាសអ្នកឯងនៅក្បត់តើត្រឡប់ខ្ញុំមកខុសពីចិត្តសាសរឿងអីអ្នកឯងស្មោះត្រង់ជាមួយខ្ញុំអានឹងហើយដែលយើងគួរតែយកសាច់រឿងនឹងមកសិក្សារបស់គ្នាដូច្នេះបញ្ហាបាញ់កម្ពុជាដូចគេថាថាបានលើកឡើងអញ្ចឹងសប្ដាហ៍នេះគេថាគ្នាគ្នាគេគឺមិនធ្វើទុកទេអត់ជាការតាមទៅដូចស្អីគ្នាគ្នាគេគឺថាពួកយួនដែលកើតនៅស្រុកខ្មែរនឹងគេទុកហើយតែបើថាខ្មែរជាមឈាមខ្មែរសុខសាន្តខ្ញុំខ្លាចគេមិនអុយសុខទេដោយសារអីដោយសារគេមិនជឿនៅអរិយតង្វើរបស់ខ្លួនណាសំបីតាជាសាណៃនេះឯងនោះក្បត់តម្រំតែខ្ញុំជាសារតីរឿងឯងទុកឲ្យឯងធ្វើការក្នុងក៏សួរសំខាន់សំខាន់របស់ខ្ញុំដូច្នេះងាកមកកម្ពុជាក្រមក្រោយពីយូនគប់គ្រងបានទាំងស្រុងតែនៅកម្ពុជាក្រមសំបីតាខ្មែរធ្វើជាចវាយភូមិចវាយសុខម្នាក់អត់មានផងទូទាំងកម្ពុជាក្រមក្រៃណាអ្នកសួរតើកម្ពុជាក្រមយូរមកឲ្យខ្មែរណាមួយធ្វើច្បាយស្រុកគឺច្បាយខេត្តអត់មានទេកុំថាឡើយដល់ឋានៈឧត្តមសេនីយ៍ផ្កាយមួយគ្រប់ផ្កាយពីរគឺដាច់អត់មានច្បាយខេត្តដូច្នេះអារឿងបញ្ហាកម្ពុជានឹងយូរគេប្រើយុទ្ធសាស្ត្រដូចគ្នាគេមិនជឿយើងទេពេលនេះគេត្រូវការយើងក៏ថាពេលដល់ជោគជ័យគេនឹងកំទេចយើងចោលឬក៏បញ្ឈប់ការងាររបស់យើងគេយួរជន់ចិត្តសាសរបស់គេឡើងគ្រប់គ្រងប្រទេសកុំថាឡើយតែយួរសម្រាប់តែសប្តាហ៍ថ្ងៃឃើញទេយូនមកជ័យដៃហ៊ុនសែនឲ្យកំតិចពួកអ្នកស្នេហាជាតិកំតិចពួកបញ្ញវន្តនេះចេះដឹងទាំងអស់ដើម្បីស្រួលក្នុងការគេគ្រប់គ្រងខ្មែរដូច្នេះខ្ញុំសួរសំណួរទៅលោកអង្គបញ្ញវរោតើលោកសម្ដាយល់ឃើញបែបណាដែរចំពោះការលើកឡើងជាអត្រាហោរបស់ខ្ញុំនឹងទៅថ្ងៃអនាគតតើរឿងនឹងវាអាចកើតឡើងដែរទេបើកើតឡើងតើអ្នកដែលកំតបប្រជាជនគួរតែធ្វើយ៉ាងម៉េចបាទអរគុណជាបឋមសូមគោរពម្ដងទៀតដល់បងប្អូនខ្មែរតែកំពុងតាមដានទស្សនកិច្ចពព័រសៀនអូពីអាមេរិកនេះហើយសូមវាសួរបងថាម្ដងទៀតដែលបងបានជួយជួយអាកក្បាយអំពីរឿងទេពភាពនៅស្រុកខ្មែរហើយនឹងសូមគោរពដល់បងប្អូនសរង
ែលនឹងលោកដាវហ៊ុនយើងពិតហើយថាដែលនៅស្រុកខ្មែរយើងមានមន្ត្រីដែលគ្រប់គ្រងគណៈបកកាន់អំណាចហើយខំព្យាយាមធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងឬក៏មតិប្រឆាំងដែលជាមតិល្អដែលជាអ្នកឆោះប្រជាជាកញ្ចក់យើងឃើញថាដូចជាបណ្ឌិតតែគាត់ជាសម្រាប់ទៅហើយបាទឃើញទេគាត់ជាបណ្ឌិតគាត់បង្ហាញលក្ខណៈនឹងកិច្ចការសង្គមបរដ្ឋាភិបាលបាទបណ្ឌិតកាន់លីបាទគាត់មិនបានចង់មានចង់បានគេឈ្មោះខ្លួនឯងទេចង់តែកែឲ្យរដ្ឋាភិបាលធ្វើដំណើរការល្អក្នុងការគ្រប់គ្រងប្រទេសក៏តែជាអកុសលមេដឹកនាំខ្មែរមិនទទួលយកហើយបានសម្រាប់ទៅទៀតដោយសារតែគាត់បញ្ជាក់យ៉ាងច្បាស់ច្បាស់បាទមានឧទាហរណ៍មានតាំងទិន្នន័យពិតប្រាកដយកមកបង្ហាញជាសាធារណៈអញ្ចឹងអ្វីក៏ដោយដែលបញ្ញវន្តខ្មែរខំបង្ហាញឬយ៉ាងណារបបលោកហ៊ុនសែននេះមិនទុកទេហើយបងប្អូនខ្មែរនៅក្នុងរបបហ៊ុនសែននេះដែលខំថាស្មោះស្ម័គ្របំរើគណៈបកប្រជាជនដែលលោកហ៊ុនសែនបង្កើតដោយគណៈបកប្រជាជនគឺបង្កើតដោយយួនទេបាទយ៉ាងណាមិញការស្មោះស្ម័គ្រនោះគឺបានរយៈពេលដែលគេបំរើយើងបំរើគេបានបាទពេលណាយើងយកគេយកប្រទេសយើងបានហើយបាទគេគ្រប់គ្រងប្រទេសយើងបានហើយយើងឃើញថាគេបញ្ជ្រាបបាទលក្ខណៈគេគេបញ្ជ្រាបកូនចៅគេនឹងក្នុងគ្រប់ក្រសួងសំណួរសួរថាតើប្រជាពលរដ្ឋនិងមន្ត្រីរដ្ឋការហ្នឹងមានសេចក្តីសុខយ៉ាងណាគេឲ្យសេចក្តីសុខទៅដល់មន្ត្រីរាជការដែលជាកូនកាត់ឬក៏ជាអ្នកដែលលោកដាវបានលើកមកហើយបាទកូនយួនដែលកើតនៅស្រុកខ្មែរបងបានលើកមកដែរថាឥឡូវនេះវាអាយុ40ទៅ50ឆ្នាំហើយអញ្ចឹងអាយុទាំងអស់នោះបាទជាអ្នកគ្រប់គ្រងគេមានសេចក្តីសុខគេស៊ីចុកនៅលើកំណរទ្រព្យសម្បត្តិរដ្ឋសម្បត្តិខ្មែរដែលប្រជាពលរដ្ឋខ្មែរបង់ប្រាក់ឲ្យអានេះគេនៅសុខហើយសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅដែលបំរើកាត់មុខទៅដល់រដ្ឋាភិបាលបាទអត់មានមុខទូនាទីទេទៀតទេมันខុសគ្នានឹងជួយគង់ដែរលោកថាវងបានលើកមកអំបញ្ញដែរគឺថាគេនឹងដកទូនាទីម្ដងបន្តិចម្ដងបន្តិចរហូតទៅដល់សូម្បីតែមេភូមិនោះក៏គេមិនទុកឲ្យដែរបាទគេយកប្រជាជនយួនដែលកើតនៅស្រុកខ្មែរហ្នឹងដែលចេះភាសាខ្មែរច្បាស់ហ្នឹងគេឲ្យជួយជាប្រធានភូមិសួរក្នុងការគ្រប់គ្រងអានេះឯងដែលថាប្រជាពលរដ្ឋខ្មែរមិនមែនថាអត់ទេគឺបានទួលនីតិដែរមានទួលនីតិដែរលោកបងម្នាក់ដែលគាត់ធ្វើប្រធានស្អាតស្លាប់ហើយគាត់មានរបួសពេលមួយគាត់បានពោលនិយាយប្រាប់ខ្ញុំហ្មងបាទបាទគាត់ថានៅស្រុកខ្មែរពេលណាយួនយកបានហើយបាទអស់ទឹកអស់ដីហើយប្រជាពលរដ្ឋខ្មែរហ្នឹងទៅជាកញ្ចះគេដាច់ថ្លៃអាត្រង់នេះឯងហើយគឺថាចូលដល់ដំណាក់កាលមួយថាប្រជាពលរដ្ឋខ្មែរសឹងតែមួយប្រទេសយើងទៅធ្វើការបំរើគេនៅក្រៅប្រទេសទៅកូរ៉េទៅជប៉ុនទៅរហូតទៅដល់សាអូឌីអារ៉ាប៊ីដែលមានស្ត្រីម្នាក់រហូតបាត់ខ្លួនអត់ទាន់បានមានព័ត៌មានពីគាត់នឹងផងហើយអានេះឯងដែលជាថាគេឃើញថារបបក្រុងភ្នំពេញកំពុងដឹកនាំប្រជាពលរដ្ឋខ្មែរឲ្យទៅជាកញ្ចះគេបាត់ខ្លៃមិនមែនតែនៅក្នុងស្រុកខ្លួនឯងទៀតឲ្យទៅនៅក្រៅប្រទេសឯជនបរទេសដែលអ្នកជិតខាងនោះមកត្រួតត្រានៅក្នុងប្រទេសខ្មែរហើយទៅជាមន្ត្រីធំធំស៊ីលុយរត់ទៀតប្រជាពលរដ្ឋខ្មែរខំរៀនយ៉ាងណាអត់មានបានទូនាទីដើម្បីមុខងារទៅដឹកនាំប្រទេសដូចប្រទេសសេរីបានទេអាត្រង់នេះឯងដែលលោកបានលើកមកមិនខុសទេយើងឃើញថាអនាគតប្រជាពលរដ្ឋខ្មែរនឹងខ្លាយទៅជាកញ្ចះគេកញ្ចះគេដាច់ខ្លៃអញ្ចឹងឥឡូវនេះដល់ពេលឯមួយយើងឃើញទាំងអស់គ្នាហើយហើយយើងមានមតិតើតើយើងត្រូវដោះស្រាយយ៉ាងម៉េចបាទអានេះឲ្យយើងគួរតែសួរថាតើយើងដោះស្រាយយ៉ាងម៉េចយើងអត់ចង់បានឲ្យតកូលហ៊ុនសែនលោកហ៊ុនម៉ាណែតលោកហ៊ុនសែននឹងត្រឡប់ចាក់ទេក្នុងអាណត្តិរបស់គាត់យើងចង់ឲ្យគាត់នឹងកែប្រែខ្លះដោយសារគាត់មានអំណាចដល់ហើយតែបើសិនជាគាត់អត់កែប្រែទេអនុគមានកម្មវិធីមានវិធីសាស្ត្រផ្សេងទៀតដែលគេប្រជាពលរដ្ឋខ្មែរគេមិនទុកចិត្តគេលែងឲ្យធ្វើការទៀតហើយបាទពីព្រោះអីនៅក្នុងអំណាចរបស់ខ្លួនឯងមិនគោរពប្រជាពលរដ្ឋបាទរដ្ឋមួយពេលណាមានប្រជាពលរដ្ឋយើងគោរពធ្វើតាមប្រជាពលរដ្ឋមតិប្រជាពលរដ្ឋរដ្ឋថាពិបាកនោះគឺខំតើណាសម្បូរសុបាយហើយប្រជាពលរដ្ឋគេសាទរតែបើសិនជារដ្ឋថាពិបាកមិនស្ដាប់មតិប្រជាពលរដ្ឋទេហើយប្រឆាំងបាទហើយឥឡូវនេះយើងឃើញថាសកម្មភាពរបស់មេដឹកនាំខ្មែរមិនគោរពឆន្ទៈមិនគោរពមតិរបស់ប្រជាពលរដ្ឋខ្មែរយើងឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើន
ដែលជាកម្លាំងស្នូលជាកម្លាំងពេញនៅក្នុងប្រទេសបញ្ជូនទៅឲ្យធ្វើការនៅក្រៅប្រទេសហើយដើម្បីប្រមូលលុយកាក់ដែលគ្នាធ្វើការនៅក្រៅប្រទេសចូលមកក្នុងស្រុកវិញហើយយើងឃើញថាពលករនៅកូរ៉េពលករនៅកូរ៉េក៏ប៉ុន្តែធ្វើសកម្មភាពយ៉ាងផុសផុលហើយគេយល់ដឹងច្បាស់អំពីនយោបាយស្រុកខ្មែរកលល្បិចរបស់តកូលហ៊ុនក៏ប៉ុន្តែគេគ្រាន់តែសុំឲ្យតកូលហ៊ុនហ្នឹងដកបាទដកខ្លួនចេញពីការអភិវឌ្ឍរួមគ្នាជាមួយនឹងប្រទេសទាំង3នោះបាទដែលគេហៅថាVCL BTA នោះបាទឲ្យដកខ្លួនចេញប្រទេសខ្មែរទៅដកខ្លួនចេញកុំឲ្យលងទៅបាត់បង់អីទៅអនាគតយើងឃើញថាតកូលហ៊ុនចាប់ដើមក្តៅទៅហើយនឹងរឿងប្រជាពលរដ្ឋខ្មែរធ្វើបាតកម្មហ្នឹងក៏មហិមាហ្នឹងឥឡូវនេះចាប់ដើមចល័តតបបាទនៅក្នុងស្រុកខ្មែរក៏ពឹងតែចល័តតបទីណាត់ទីណៃទីអាវុធខ្លាំងធំដុំមានB មានខ្លះដល់21មីស៊ីល21គ្រាប់នៅក្នុងឡានអីតើលោកសួរលោកហ៊ុនសែននៅលោកហ៊ុនម៉ាណែតបំងអីបំងបាញ់ខ្ចោលបាញ់ប្រជាពលរដ្ឋខ្លួនឯងតែគ្រប់តវ៉ាឬយ៉ាងម៉េចអានេះក៏ចូលជាលក្ខណៈមួយដែរលក្ខណៈមួយថានៅស្រុកខ្មែរក្រោយពី23ដុល្លារបាទអង្គការសហគមន៍ជាតិហើយមានតុលាការអន្តរជាតិឯវិញគេបានឡើងមកវាស្នើឲ្យកែប្រែស្ដារនៅលទ្ធិប្រជាធិបតេយ្យអីហើយលោកហ៊ុនសែនហាក់ដូចជាពង្រឹងចន្ទាយហើយចេះតែគឿនគេមកទៀតរហូតដល់ហ៊ានចាប់កូនក្មួយខាងការពារបរិស្ថានហ្នឹងដាក់ពន្ធនាគារទៀតណាចោលពីបាត់ញុះញង់ឯណាប្រមាថព្រះមហាក្សត្រត្រង់នេះឯងដែលគេមើលឃើញយ៉ាងច្បាស់ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនៅថ្ងៃនេះនៅពេលនេះគឺថាតុលាការអន្តរជាតិគេបានទទួលបណ្ដឹងរបស់លោក3អ្នកហើយបែបនេះយ៉ាងមកតាន់ផ្លាហើយនឹងលោករីឆាតរ៉ូជើហើយគាត់ហ្នឹងក៏បានស្ងាត់ទៅដំណាក់ការស្ងាត់នេះមិនមែនស្ងាត់ដោយអត់មានធ្វើការអីទេតុលាការគេគ្រាន់តែថាគេចង់បានសំណុំរឿងពេញបន្ថែមទៀតពីព្រោះអីកន្លងមកគ្រាន់តែរំលាយគណៈបកវាមិនធ្ងន់ធ្ងរទេមិនប្រមាណទេបាទហើយរំលាយគណៈបកហើយដឹកនាំឯកបកទៀតក៏មិនទាន់ប្រមាណដែរកាត់កោះឲ្យទៅយួនហើយក៏នៅមិនប្រមាណទៀតតើប្រមាណទៅដើម្បីយកខេសយកករណីរបស់លោកហ៊ុនសែនក្បត់ជាតិនេះយកមកកាត់ទូនក្នុងសាលាការអន្តរជាតិនេះបាទអូខេលោកបញ្ញារុសខ្ញុំសូមកាត់លោកតំណែងសិនចុះតាមខ្ញុំលើកសំណួរបន្តតកតងនឹងបញ្ហាក្តីនឹងឲ្យលោកជួបអំភ្លឺបន្ថែមទៀតឲ្យលោកខ្ញុំបាទខ្ញុំចង់ងាកមកបងប្អូនសរុបវិញមកដល់ពាក់ព័ន្ធនឹងបញ្ហានេះដែរដោយសារយើងឃើញថានយោបាយស្រុកខ្មែរកំពុងតែពុះកញ្ជុលយកពាក់ព័ន្ធនឹងតំបន់ស្រីកោន VLC ហ្នឹងឯងក៏មិនតែយើងមិនចង់លើកយកថាថែមពីលើទៅយើងចង់ងាកមកចំណុចដែលបើបសិនជាកម្ពុជាធ្លាក់ក្នុងកណ្ដាប់ដៃយួនតើអ្នកដែលគាំទ្រប្រជាជននឹងខ្លាចទៅជាងណាគេឲ្យសឹកដែរឬក៏គេរំលាយឬក៏គេធូបទុកបុកម្នាញ់ដោយសារខ្ញុំតែចំណុចសំខាន់មួយរបស់បងបញ្ញាវរុបានលើកឡើងថាសប្តាហ៍ថ្ងៃគេកំពុងតែធ្វើទុកបុកម្នេញប្រជាប្រដ្ឋខ្មែរឯចរុយសៃទៅហើយគេធ្វើមិនឲ្យមានការងារណាអាទីផ្សារសេដ្ឋកិច្ចខ្លាចចុះធ្វើឲ្យប្រជាប្រដ្ឋធ្វើការអន្តរសពក៏កញ្ចេះបរទេសសឹងតែពេញអាស៊ីទាំងមូលមានទាំងជប៉ុនកូរ៉េថៃម៉ាឡេស៊ីក៏មានដែរណាអានេះហើយដែលជាការអាម៉ាស់របស់មេដឹកនាំយើងដែលអសមត្ថភាពឬក៏ពួកគាត់មានសមត្ថភាពដែរក៏មិនតែដោយសារការបញ្ជាបង្ខិតបង្ខំពីចៅហ្វាយរបស់ខ្លួនកុំឲ្យខ្មែរមានការងារធ្វើឲ្យខ្មែរចេញពីសង្គមដើម្បីគេបង្ខូចជនជាតិគេចូលមកចំនួនខ្មែរក្នុងថ្ងៃអនាគតដូច្នេះចំពោះបងប្អូនដែលយុវជនដែលតំពាំងស្នងរិស័យក្នុងថ្ងៃអនាគតណាឥឡូវពេលនេះជាពេលកំពុងតែពុះកញ្ចោដោយលោកអង្គបញ្ញាវរោលោកបានលើកឡើងមកអញ្ចឹងពេលរំលែងសង្គ្រោះជាតិក៏យើងដកស្ងៀមកាត់កោះត្រង់ក៏យើងដកស្ងៀមឥឡូវក៏ដំណាក់កាលនេះគឺថាដំណាក់កាលអាយុជីវិតរបស់ជាតិការកាត់4ខែចូលតំបន់ត្រីកោនេះមិនមែនជាដីរបស់បកប្រជាជនទេគឺដីបកខ្មែរទាំងមូលនេះក្នុងបកប្រឆាំងក៏មានទូរទស្សន៍ការពារនេះក្នុងបកប្រជាជនក៏មានទូរទស្សន៍ការពារបូររដ្ឋទឹកដីដែរតើបងអាចគិតថាតទៅពេលដែលយើងគូក្រោកឡើងទេសូមជ័យបងបាទសូមអរគុណបងលីហួតនិងសូមជម្រាបសួរលោកអងទាំងពីរបាទជាបឋមសូមក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គនិងបងប្អូនជំនុំជាតិទាំងអស់គ្នាដែលបានតាមដាននៅ page UNCR ហ្នឹងហើយសំណួរនេះគឺសំណួរចាក់ដោតយ៉ាងខ្លាំងព្រោះអីមេដឹកនាំរាល់ថ្ងៃយើងដឹងស្រាប់ហើយមិនមែនឡើងតាមការបោះឆ្នោត
នោះទេមានការប្លន់ស្លឹកឆ្នោតដើម្បីយកស្លឹកឆ្នោតហ្នឹងដើម្បីផ្ទេឬលើកបន្ទប់កូនគេហៅថានាយករដ្ឋមន្ត្រីឡើងទៅតាមជើងខៅអីរីឯរូបខ្ញុំវិញការប្រួយបរំរួមនឹងអាយុវជនដទៃជាពិសេសឈាមខ្មែរជាតិខ្មែរទាំងមូលហ្នឹងមានការប្រួយបរំទាំងយុវជនពលករទូទាំងយើងអាចហៅបានថាខ្មែរទូទាំងពិភពលោកដែលមានការប្រួយបរំប៉ុន្តែនាយករដ្ឋមន្ត្រីសប្ដាហ៍ថ្ងៃនេះគឺនាយករដ្ឋមន្ត្រីឯកបកគឺរដ្ឋមន្ត្រីជីសេះបលេងដៃអត់មានគណៈបកប្រឆាំងត្រូវបានបំផ្លាញគណៈបកប្រឆាំងនិងសម្លេងប្រឆាំងប្រជាពលរដ្ឋដែលហ៊ានរិះគន់ត្រូវតាបង្ក្រាបជារឿយរឿយយើងថ្មីថ្មីនេះយើងដឹងហើយការដឹកនាំបាតកម្មនៅកូរ៉េមានលោកហ៊ុនសែនចូលទៅ Telegram អុកឡុក Telegram ហើយនាងខ្លួនជាប្រធានព្រឹទ្ធសភាមួយទេអន់ណាលួចស្ដាប់លួចថតសម្លេងគេលួចវេយបហាតាម Telegram តែគេប្រជុំជាបុគ្គលជាក្រុមរបស់គេហើយធ្វើជាប្រធានព្រឹទ្ធសភាខ្មែរទាំងមូលលួចស្ដាប់អានេះគឺថាបើថាសណ្ដានចៅឪសណ្ដានចៅកូនក៏សណ្ដានចៅដែរបាទបកែលួចស្ដាប់សម្លេងលួចថតសម្លេងគេជាឯកជនរបស់គេហើយមកងាកមកនាយករដ្ឋមន្ត្រីកូនហើយយើងដឹងហើយនាយករដ្ឋមន្ត្រីកូនគេអះអាងគេហៅថាឆ្កែតលច្រកឆ្កែងាកខំរបៀបអះអាងរបៀបសន្យាយើងឃើញឪពុកគាត់សន្យានឹងកាត់កកចោលដើម្បីការពារនៅព្រៃឈើសួរថាព្រៃឈើហ្នឹងបានបាត់បង់ឬនៅបង្កើននឹងព្រៃឈើក្រោះព្រៃឈើទៅតទៀតផ្ទុយទៅវិញមានតែវិលឈើដីស្លាស់បាទបង្កនឹងការប្រាប់ព្រៃឈើហើយគ្រួសាររបស់លោកហ៊ុនម៉ាណែតគាត់កូនក្មេងមានទាំងកូនមានទាំងចៅនឹងទៀតគាត់អត់បានដឹងទេហើយឃានយកគ្រួសារមកដាក់ប្រសិនណាធ្វើឲ្យបាត់បង់នឹងទឹកដីមនុស្សនឹងគឺមនុស្សទល់ត្រចោបានហ៊ានតន់សន្យាបាទនៅតល់ច្រកហើយធ្វើដល់នាយករដ្ឋមន្ត្រីហើយយើងសន្យាខ្យល់ឥឡូវប្រសិនណាបើសិនណាយើងមានគំនិតជាតិនិយមនាមជាមេដឹកនាំជាពិតមែនយើងដាក់អុកមកនិយាយពីបញ្ហារឿងទឹកដីដែលកម្រងនឹងយកឲ្យយួនទៅអភិវឌ្ឍនឹងគឺជាពិសេសប្រជាជនគ្រប់ទិសទីបាទឲ្យតែកាន់សញ្ជាតិខ្មែរនាមជាឈាមខ្មែរត្រូវដាក់តុកជជែកវែកជែកគ្នាឬគណៈបកចំតោះបាទនឹងអង្គការនានាផ្សេងផ្សេងបាទសង្គមស៊ីវិលផ្សេងផ្សេងត្រូវដាក់តុកនិយាយប៉ុន្តែយើងដឹងហើយមានតែការគម្រាមកំហែងមានតែចល័តតបដូចលោកអ៊ំលើកឡើងខាងដើមចល័តតបសួរថាប្រទេសដែលមានសុខសន្តិភាពគេចល័តតបដើម្បីធ្វើបាបប្រជាពលរដ្ឋយ៉ាងដូចនោះហើយសួរថាប្រទេសដែលដាក់ផ្លាកសន្តិភាពតាមផ្លូវក្តីតាមវត្តអារាមក្តីតាមមន្ទីរពេទ្យក្តីឯកសារអីហ្នឹងសួរថាប្រទេសដែលមុខមានសុខសន្តិភាពហ៎ហើយគេចល័តតបយ៉ាងអញ្ចឹងហ៎បាទហើយនឹងសរបញ្ជាក់ថាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតខ្លាចយើងឃើញតួយ៉ាងគាត់ឃើញតួយ៉ាងបងខ្លាចដែរអញ្ចឹងឃើញមានជាប្រវត្តិងើបឈូបះបោដើម្បីទម្លាក់មេដឹកនាំដែលក្រាញអំណាចបពពួកគ្រួសារនិយមនឹងបាទយើងមើលឃើញទូយ៉ាងហើយសពថ្ងៃនេះខ្ញុំជឿថាគ្រួសារតកូលហ៊ុនដេកមិនលក់ទេបាទយើងឃើញបងប្អូនពលករយើងនៅកូរ៉េមានការផលជាតិនិយមគាត់ដឹងបញ្ហានយោបាយល្បិចរបស់គ្រួសារតកូលហ៊ុននឹងបាទហើយយើងដឹងហើយមិនថាប្រទេសកូរ៉េជួទូទាំងពិភពលោកហើយពលករនៅថៃក៏បានដឹងដូចគ្នាប៉ុន្តែយើងដឹងស្រាប់ហើយនៅថៃនេះมันអាចបញ្ចេញសម្ដែងមតិអ្វីពាក់ព័ន្ធនយោបាយបានទេបាទបាទត្រូវមានការរៀបត្បិតហើយខ្ញុំដូចជាយុវជនមរុខដែរហើយសួរថាប្រទេសហ្នឹងប្រសិនណាប្រទេសគ្រួសារតកូលហ៊ុនអានឹងកាត់អីកាត់ទៅប៉ុន្តែនេះគឺខេត្តរបស់ជាតិយើងគឺប្រទេសយើងទឹកដីប្រទេសយើងបាទมันអាចបុគ្គលណាកាត់ឲ្យយួនអភិវឌ្ឍងាយទេយើងមើលឃើញនយោបាយរបស់លោកហ៊ុនសែនបច្ចេកពលរដ្ឋដែលកំពុងមានកម្លាំងការអភិវឌ្ឍជាតិជាតសរទ្រូងជាតិមកធ្វើការនៅស្រុកគេលះហេមរហាមនៅស្រុកគេបែរជាលំហោឲ្យពួកយួន
ពួកជនជាតិជួនមករស់ស៊ីពួកចិនមករស់ស៊ីដើម្បីធ្វើតបានធ្វើតមានមកលួចទ្រព្យសម្បត្តិជាតិរបស់ខ្មែរយកទៅលក់ធ្វើជាអាណាធិបតេយ្យបណ្ដោយហើយរីឯប្រជាពលរដ្ឋយើងខ្ចាត់និរិះខ្ចាត់ប្រត់ធ្វើជាខ្ញុំចិនខ្ញុំកូរ៉េខ្ញុំជប៉ុនខ្ញុំថៃហើយគួរឲ្យវេទនាសរបញ្ជាក់ថាមេដឹកនាំនឹងជាមេដឹកនាំអសមត្ថភាពបាទនាមជាបណ្ឌិតនឹងជាមេដឹកនាំអសមត្ថភាពដើម្បីដឹកនាំនាវាកម្ពុជាឈ្មោះទៅមុខបាទឲ្យមានរីកចម្រើនអត់មានទេមានតែការហិនហោចសម្បត្តិធម្មជាតិមានតែការដិតកាត់ដីកាត់ទឹកកាត់ព្រៃលក់ខ្ទេចលក់ខ្ទីយើងដឹងហើយប្រទេសកម្ពុជាជាប្រទេសមួយដែលសម្បូរដោយធនធានធម្មជាតិប៉ុន្តែមេពលសរុនខ្ញុំទៅអួនជួយបញ្ជាក់មកតើដល់ដំណាក់កាលនឹងពេលវេលានឹងអរុបជាជនខ្មែរទូទៅមកគ្រប់លោកកំពុងតែប្រតិកម្មពាក់ព័ន្ធនឹងបញ្ហា VLC នឹងតើខ្ញុំចង់ឲ្យពលបញ្ជាក់តើខ្មែរដល់ពេលយើងក្រោកឈរដែលហើយនៅឬក៏រងចាំបន្តទៀតពេលនេះជាពេលទឹកដល់ច្រមុះបាទហើយបាទវាចូលមិនចូលបន្តក្រហមទេវាខ្លាយជាបន្តខ្មៅទៅហើយវាមិនអាចស៊ូទ្រាំទៅវិញបានទេបាទមានតែការងើបឈរទេបានមានការផ្លាស់ប្ដូរប្រសិនណាបងប្អូនប្រជាពលរដ្ឋមិនព្រមងើបឈរទេការផ្លាស់ប្ដូរក៏អត់មានដែរគ្មានប្រទេសណាអាចជួយប្រទេសខ្មែរបានទេនោះត្រាតែយើងជួយខ្លួនឯងបាទនោះត្រាតែយើងជួយខ្លួនឯងម្ល៉េះហើយអាខ្មែរទាំងមូលខ្មែរនៅក្រៅខ្មែរនៅក្នុងគួរតែរួមគ្នាដើម្បីការងើបឈរឡើងបណ្ដេញនឹងជួនផ្ដាច់ការជួនបពុនិយមនេះឲ្យចេញឆ្ងាយពីប្រទេសកម្ពុជាយកអ្នកដែលមានសមត្ថភាពអ្នកដែលជាតិនិយមអ្នកដែលស្រឡាញ់ពលរដ្ឋយកមកដឹកនាំជាតិនឹងបានស្កាំងស្កើងនឹងរីកចម្រើនបាទខ្ញុំកាត់ប្រសាសន៍បន្តិចយើងឃើញថាប្រជាពលរដ្ឋនៅកូរ៉េខាងត្បូងគាត់បានទាមទារឲ្យរដ្ឋាភិបាលខ្មែរដកខ្លួនចេញពីគម្រោងអភិវឌ្ឍVCLDTA ហ្នឹងបាទតែគេអត់មានបានទាមទារឲ្យទម្លាក់តកោហ៊ុនហ្នឹងទេបាទតកោហ៊ុនគេអត់ទាន់ទាមទារតែអានេះវាយ៉ាងម៉េចទីដាក់ខាងគេគឺគ្រាន់តែស្មើឲ្យរដ្ឋាភិបាលដកគម្រោងអភិវឌ្ឍ VCLDTA បាទចេញពីការអភិវឌ្ឍរួមគ្នាហ្នឹងអញ្ចឹងលក្ខខណ្ឌគេមានគេអត់មានផ្ន់និយាយថាដកការអភិវឌ្ឍចេញឲ្យតម្លាក់តកោហ៊ុនហ្នឹងតែប៉ុន្តែតកោហ៊ុននេះគឺក្រាញនៅខ្លួនឯងឲ្យចេញមកបកស្រាយមិនតែចេញមកបកស្រាយបញ្ញុះឲ្យប្រជាពលរដ្ឋខ្មែរចេញភាសាមួយប្រឆាំងឲ្យនឹងគាំទ្រគម្រោងអភិវឌ្ឍVCL ហ្នឹងហើយមិនតែប៉ុណ្ណោះទេថែមទាំងចល័តតបគម្រាមកំហែងអ្នកណាប្រឆាំងនឹងចាប់ដាក់គុកបាទអានេះយើងយ៉ាងម៉េចវិញព្រួយយើងអត់ស្គាល់ទេបាទពលករហ្នឹងអត់ស្គាល់ពលរដ្ឋនេះទេពលរដ្ឋគ្រប់រូបចង់បាននៅដំណោះស្រាយឲ្យរដ្ឋាភិបាលទាមទារឲ្យរដ្ឋាភិបាលរកដំណោះស្រាយដើម្បីដកខ្លួនចេញបាទមិនមែនប្រឆាំងដាច់ខាតមិនឲ្យគ្រួសារតកូលហ៊ុនបកលទឹកដីទេហើយសួរថាទឹកដីហ្នឹងមិនតាន់បាត់បង់ទេប៉ុន្តែជាការសំណូមពរប្រជាពលរដ្ឋមានការព្រួយបារម្ភទៅផ្លូវអនាគតនាមយើងជាឈាមខ្មែរទាំងអស់គ្នាមិនថានៅក្នុងស្រុកនៅក្រៅស្រុកទេសំណូមពរឲ្យរដ្ឋាភិបាលដកខ្លួនចេញពីការអភិវឌ្ឍនេះព្រោះអីយល់ឃើញថាទៅថ្ងៃអនាគតយើងនឹងបាត់បង់ទៅវៀតណាមយើងដឹងហើយប្រវត្តិសាស្ត្រយើងមិនចង់ឲ្យបានប្រវត្តិសាស្ត្រមកច្រំដែលនោះទេប៉ុន្តែលោកហ៊ុនសែនចង់និយាយថាលោកហ៊ុនសែនតាមមហិច្ឆតារបស់គាត់គឺគាត់ចង់ធ្វើអីគាត់ត្រូវតែធ្វើគឺជួនប្រជាគឺអញ្ចឹងយើងគាត់អត់ដែរស្ដាប់ប្រជាពលរដ្ឋអត់ដែរស្ដាប់នៅមតិភាគច្រើននោះទេសូម្បីគណៈបកប្រឆាំងក៏មិនឲ្យនៅក្នុងអង្គុយនៅព្រឹករដ្ឋសភានោះទេហើយសួរថាបើសិនណាយើងដឹកនាំមិនស្ដាប់ប្រជាពលរដ្ឋម្ល៉េះហើយប្រជាពលរដ្ឋនឹងងើបឈរហើយប្រសិនណាយើងមិនស្ដាប់តោះសោះយើងនឹងងើបឈរហើយ 100% ហើយយើងដឹកនាំបែបនីតិប្រជាធិបតេយ្យមានការបោះឆ្នោតនេះជាគណៈបកលោកហ៊ុនសែនអ្នកអះអាងថាមានការបោះឆ្នោតមួយដ៏ត្រឹមត្រូវចេះមួយចោះមួយប៉ុន្តែរីឯប្រជាពលរដ្ឋសំណូមពរនិងស្នើសុំឲ្យរដ្ឋាភិបាលដកខ្លួនចេញជាបន្ទាន់ការគម្រោងអភិវឌ្ឍ
VCV នឹងប៉ុន្តែលោកលោកហ៊ុនសែនលោកហ៊ុនម៉ាណែតលោកហ៊ុនសែននឹងមិនមែនជានាយករដ្ឋមន្ត្រីទៅទៀតបាទហ៊ានប្រជែងនាយករដ្ឋមន្ត្រីប្រៀបដូចដាក់ដកគោអញ្ចឹងបាទហើយសួរថាលោកហ៊ុនម៉ាណែតនឹងជាលោកហ៊ុនម៉ាណែតនឹងរៀនចប់ដល់បញ្ញាបត្រដល់2 3ហើយគាត់បណ្ដោយឲ្យប្រធានប្រតិភិនឹងដើរដឹកត្រឡប់ដល់ណាទៀតបាទហើយខ្លួនជាកូនប្រុសមួយតែខ្លួនចង់បានអំណាចខ្លួនចង់បានកេរ្តិ៍ឈ្មោះរបស់សម្លេងមួយដែរត្រូវតែស្ដាប់ប្រជាពលរដ្ឋបាទធ្វើអ្វីដើម្បីប្រជាពលរដ្ឋប្រសិនណាធ្វើមិនដើម្បីប្រជាពលរដ្ឋធ្វើតែបាក់ពួកគ្រួសារនិយមអារឿងងើបឈរនេះមុខហើយយោនឹងឆាប់ប្រជាជននឹងងើបឈរតាដរាបណាតែមិនស្ដាប់ប្រជាពលរដ្ឋទេប្រជាពលរដ្ឋនឹងងើបឈរបាទបាទអរគុណចាស់បងប្អូនសរុបបានបញ្ជាក់ច្បាស់កំចំណុចនឹងជាការសំទៅជាងឃើញហើយចាំប្រទេសដូចជានៅបង់ក្លាដេសថ្មីថ្មីនេះគេថារដ្ឋអំណាចមិនស្ដាប់នៅការទៀមទារបស់ប្រជាពលរដ្ឋដូច្នេះការគ្មានអ្វីលើកពីកាពះទេតែកាពះបរិលហើយលេងខ្លាញ់ងាប់ហើយណាដូច្នេះបញ្ហាកម្ពុជាក៏ដូចគ្នានឹងហើយឥឡូវខ្ញុំងាកមកលោកសិទ្ធាសានវិញដោយសារអំបញ្ញមីងលោកបានលើកឡើងតកតងនឹងបញ្ហាកិច្ចសន្យារបស់ហ៊ុនម៉ាណែតអាហ្នឹងហើយយើងដឹងហើយទាំងអ៊ូក៏ធ្លាប់សន្យាជាមួយពលរដ្ឋដែរទាំងសន្យាទាំងការពារព្រៃឈើដែលបងបានលើកឡើងបើមិនកងវងកាត់កោចោលហើយការពារពលរដ្ឋទឹកទឹកដីមិនឲ្យបាត់1មីលីសូម្បីតែ1មីលីម៉ែត្រណាហើយគឺថាសន្យាចឹងណាឥឡូវដល់កូននេះក៏សន្យាដូចអ៊ូដែរគឺថាបើឲ្យបាត់បង4ខែហ្នឹងគេយកត្រកូលគេមកសន្យាផងហើយបន្តពីយកត្រកូលមកសន្យាឥឡូវថ្មីថ្មីគេយកគ្រួយកថាឲ្យប្រជាជនបោះឆ្នោតទៅលាក់គាត់ឲ្យដូចសេតាថាស្រូវតែអ្នកឯងចង់ឆ្នោតដល់ប្រជាពលរដ្ឋរបស់អ៊ូឬក៏ឡើងតាមជើងខអ៊ូអានេះហើយដែលជាត្រកូលមួយមុខក្រាស់មិនយេអត់ចេះអៀនខ្មាស់ស្មានថាចង់យេមិនយេប្រជាពលរដ្ឋតែគ្មានអ្នកណាយល់ដឹងទេកុំគិតបែបនេះខុសហើយគេមិននិយាយមិនមែនថាគេល្ងងទេទៅគេច្បាស់អីហ្នឹងដូចសម័យខ្មែរក្រហមអញ្ចឹងធ្វើការមួយថ្ងៃវល់ល្ងាចមកចូលមកពេលសម្រាប់ស៊ីបបងបានម្នាក់ពីរចានមានញោមណាមួយហ្នឹងថាឬស៊ីអាចអត់ហ៊ានទេតាហ៊ានគឺយកទៅកសាងដូច្នេះហ៊ុនម៉ាណែតកុំគិតថាប្រជាជនខ្មែរមិនតមកកំថាគេល្ងងមិនមែនល្ងងទេដោយសារគេការពារសុខភាពដូច្នេះខ្ញុំទាំងអស់លោកសិទ្ធាឋានជួយបញ្ជាក់បន្ថែមបន្តិចទាក់ទងនឹងបញ្ហានឹងកិច្ចសន្យារបស់ហ៊ុនម៉ាណែតនឹងថាឲ្យបោះឆ្នោតរលាក់សូម្បីតែសប្ដាហ៍នេះប្រទេសខ្មែរដែលគ្រប់គ្រងដោយកថារដ្ឋាភិបាលខ្មែរត្រឹមតោផងយូរទៅហូរចូលយ៉ាងកំហុកហើយមិនត្រឹមតែដេញគេតោសោកទេការពារគេទៀតហើយក៏បន្តញាក់មកធ្វើបាបខ្មែរអានេះចំណុចទី1ចំណុចទី2ទម្រាំតែតំបន់4ខែប្រកលឲ្យយួនគ្រប់គ្រងសួរតើសង្ឃឹមថាយួនគេមិនបង្ហូរជនចេះថាគេចូលទេសូម្បីតែដល់ថ្ងៃយើងគ្រប់គ្រងប្រទេសជាតិយើងទាំងស្រុងយើងមិនមានអំណាចទប់ស្កាត់កថារលាស់ហូរចូលយួនផងសួរតើតំបន់ស្រីកនយួនពិតជាអនុវត្តតាមកិច្ចព្រមព្រៀងទេជនជាប្រទេសណារស់នៅប្រទេសនោះដែរតែចាំពោះកន្លែងហ្នឹងតើលោកចង់ឲ្យហ៊ុនម៉ាណែតធ្វើឲ្យចេះច្បាស់នៅកិច្ចសន្យាគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជាពលរដ្ឋជឿបាទសូមអញ្ជើញបងសេតតខ្ញុំថាស្អីដែលត្រូវធ្វើគឺទទួលយកនៃការបោះឆ្នោតត្រឹមត្រូវតើបើយើងបោះឆ្នោតត្រឹមត្រូវមានគោលចំណងត្រឹមត្រូវអាចហៅអ៊ុនតាក់ត្រឡប់មកវិញដើម្បីសង្កេតនៃការបោះឆ្នោតហើយយើងត្រូវដាក់លក្ខខណ្ឌថាប្រជាពលរដ្ឋខ្មែរណាដែលក្រោយពីរំលាយសង្គ្រោះជាតិដែលបញ្ចូលយួនទៅជាខ្មែរអាចមានសិទ្ធិនឹងបោះទេព្រោះក្នុងពេលនោះវាបំផ្លាញសង្គ្រោះជាតិហើយយើងអាចទទួលស្គាល់ជំនឿជាតិយួនដែលវាឲ្យសង្កេតក្រោយពីរំលាយសង្គ្រោះជាតិទេអានឹងបញ្ជាក់ឲ្យច្បាស់បើមិនអញ្ចឹងទេវាអាយុនចូលក្រោយពីថ្មីនេះក៏វាបោះបានអានឹងវាអត់ត្រឹមត្រូវទេព្រោះយើងដឹងហើយថាតើវារីករដ្ឋាភិបាលអត់ត្រឹមត្រូវអញ្ចឹងការបញ្ចូលសញ្ជាតិឲ្យសញ្ជាតិទៅជួចសាសដតីក៏អត់ត្រឹមត្រូវដែរអញ្ចឹងគ្មានសិទ្ធិនឹងបោះទេចំពោះខ្ញុំណាបាទយើងសូម្បីតាហៅអន្តចុះមកវិញនឹងឲ្យមានកោជបត្រឹមត្រូវក៏យើងត្រូវដាក់លក្ខខណ្ឌនឹងដែរតាមចောင်းទីសង្គ្រោះជាតិរីមកដល់រំលាយចោលមកជំនឿជាតិយូណាដែលចូលកាន់ជំនឿជាតិខ្មែរមិនអនុញ្ញាតទេព្រោះវាអត់មានសម្លេងប្រឆាំងណាជាសម្លេងកញ្ជះយូនៅក្នុងសភាអានោះទី1ហើយទី2យើងទាំង3នាក់ជជែកមិនមានយើងប្រើពាក្យថាប្រជាពលរដ្ឋបងកលេះគាត់ងើបប៉ុន្តែចំណុចសំខាន់មួយដែលយើងត្រូវតែមើលឃើញថាជាគ្រោះថ្នាក់ប្រើចំពាក្យថាប្រជាពលរដ្ឋនឹងយើងដឹងហើយដែលយើងតែងតែនិយាយថ្មីៗតើ79យួនហ្នឹងអាយុ40ហើយកូនយួននោះ
អានឹងហើយប្រជាពលរដ្ឋយួននឹងហើយណាដែលគេមិនចង់មានការផ្លាស់ប្ដូរអានឹងហើយតែគណៈបកប្រជាជនវាតែងតែចិញ្ចឹមណាគ្រប់គ្រងយើងមកអាណត្តិទៅមកអាណត្តិគឺវាចាប់យកយួនមកដាក់ឲ្យលុបយើងខ្លួនទៅខ្លាយជាជនជាតិភាគតិចអញ្ចឹងហើយបានថាយើងប្រើពាក្យថាប្រជាពលរដ្ឋតើយើងសំដៅទៅលើប្រជាពលរដ្ឋខ្មែរសពថ្ងៃនេះយើងដឹងហើយថាកលាស់នគរយួនចូលមកឥឡូវយុគចេះខ្មែរកាន់កាតខ្មែរអពុនឹងហើយច្រើនបានគេចាប់អារម្មណ៍ណាគេចាប់អារម្មណ៍ណាស់អានេះពួកអកញ្ញាយួនវាចាប់អារម្មណ៍ធំបំផុតគឺបង្ហូរនិគមយួនឲ្យលុបយើងអាហ្នឹងហើយបញ្ញារាជភាពជាក់ស្ដែងមួយដែលយើងថាជនជាតិបង់ក្លាដែរប្រជាពលរដ្ឋបង់ក្លាដែរគេងើបបានតែកម្ពុជាយើងមើលនៅអាលេខចវត្រាណាហ្នឹងអានមើលមុខវាមើលវាខ្មែរស្អីវាស្រាប់តែក្មេងយួនចំនួនក្រោយហ្នឹងហើយអីពួកអាហ្នឹងវាគ្រប់ត្រយវាប្រជាពលរដ្ឋហ្នឹងមកយើងប្រើពាក្យថាប្រជាពលរដ្ឋយើងកុំភ្លេចតាកលាស់នគរហ្នឹងប្រជាពលរដ្ឋយួនគេបដោះមកហើយអញ្ចឹងហើយបានជាខ្មែរយើងមានផលវិបាករហូតគេបដោះប្រជាពលរដ្ឋគេផងគេបំពល់ក្មេងខ្មែរចរន្តក្រោយផងគេតាមសម្លាប់យើងផងអានោះជាគ្រោះថ្នាក់ធំដែលធ្វើឲ្យពួកនេះធ្វើឲ្យបានតាមតែទៅលើចិត្តហ្នឹងអញ្ចឹងបានថាយើងគ្រាន់តែស្ដាប់សម្ដីអាថោកជាមួយណែយើងបានថានេះប្រព្រឹត្តបំភ្លឺយើងអត់ដឹងអីថាបើវាទៅបើថាវាធ្វើបង្កើតឲ្យបោះឆ្នោតទម្លាក់វាគ្រាន់តែវាប្រើពាក្យហ្នឹងយើងដឹងថានេះវាមនុស្សអត់ដឹងខ្ជិលទេមកធ្វើនាយករដ្ឋមន្ត្រីដែរតែលោកសេដ្ឋខ្ញុំចង់កាត់ភាសាលោកបន្តិចចំចំណុចហ្នឹងដូចជាការភាសាសន្យារបស់ខ្ញុំមិនដែរបើថាគាត់ធ្វើឲ្យបាត់បង់ខេត្តទាំង4ទៅឲ្យយួនហ្នឹងកាត់នឹងឲ្យប្រជាពលរដ្ឋបោះឆ្នោតតម្លាក់គាត់ចូលអានេះគឺជាការសន្យាមួយយើងមិនអាចទទួលយកបានទេធម្មតាមួយទៅដល់មួយតែតែមានកិច្ចបញ្យលឲ្យបង្ហាញនៅឯកសារចំពោះតាំងច្បាស់លាស់ដើម្បីឲ្យប្រជាជនមានសន្និគមចិត្តក៏តាមតែសន្យាជាភាសាមួយអត់មានលេខលក្ខជាអសអត់មានឯកសារបង្ហាញពលរដ្ឋតើលោកអាចជឿទុកចិត្តបានអានិញចំណុចទី1ចំណុចទី2អូទេខ្ញុំសូមអូទេហៅមួយយ៉ាងខ្លីបើការលើកឡើងថាមកបបាត់កណ្ណឲ្យបោះឆ្នោតតើបើបសិនជាប្រទេសបាត់ទៅហើយដូចកម្ពុជាក៏បាត់ទៅហើយសួរតើយើងបោះឆ្នោតបាននេះអីបាននេះអ្វីសម្រាប់បញ្ហានេះបើដល់ទឹកដីបាត់ទៅគេហើយតើបោះឆ្នោតបានអ្វីមកវិញសូមគេមកតបបវាក្រំតើវាប្រាពាក្យថាបើមិនវាយកវាធ្វើបង្កើតឲ្យបោះឆ្នោតទម្លាក់វាមិនក្រំតើប្រាពាក្យហ្នឹងយើងដឹងថាវានឹងវាមិនដឹងខ្យល់អីបាត់ហើយសួរសពថ្ងៃហ្នឹងដូចខ្ញុំថាអញ្ចឹងវាចំណុចទី1សួរថាវានឹងមិនណាបោះឆ្នោតឲ្យវាបាត់ទី1បើតើមានអ្នកបោះឆ្នោតឲ្យបានគេទម្លាក់យើងបានឥឡូវវាថាបើវាធ្វើបង្កើតឲ្យបោះឆ្នោតកុំឲ្យបោះឆ្នោតបោះឆ្នោតទម្លាក់វាចោលទៅតែទី1គេមិនដែរបោះឆ្នោតឲ្យវាផងហ្នឹងតែសក្កានតែប៉ុណ្្នឹងវាមិនដឹងផងអើឡើយចង់ដឹងឥឡូវខ្ញុំប្រាប់សួរផ្ញើថាអាថោកជាអតកោហូតទេបានស្ដាប់បើតិចស្ដាប់មិនបាច់ចង់ធានាឲ្យច្រើនទេចាប់បើបោះឆ្នោតត្រឹមត្រូវមកឥឡូវមិនបាច់និយាយពីរឿងអាតំបន់ត្រីកោទេតើប្រជាពលរដ្ឋខ្មែរណាបោះឆ្នោតឲ្យពួកអាយដែលតែងប្រជាពលរដ្ឋចេញផ្ទះនោះហ៎ដែលនាំជួនមកប្លន់កាត់ព្រៃឈើខ្មែរសម្លាប់ខ្មែរតាំងប្រមាណ50ឆ្នាំនឹងមិនគ្រប់គ្រាន់ទេហើយចង់ដឹងឲ្យបោះឆ្នោតត្រឹមត្រូវមកបាច់ថាកុំយកអាពាក្យសន្យាឲ្យឯងនេះគេគ្មានអាណាគេជឿទេគាត់ឲ្យឯងហ្នឹងណាកាត់ក្បាលបាទអាសុំបន្តិចបោះឆ្នោតយ៉ាងដូចបដិសបោះឆ្នោតយ៉ាងដូចបដិសវាចាប់មេគណៈបកភ្លើងទៀនចូលគុកអស់ហើយហើយនឹងគណៈបកកំឡុងជាតិចូលគុកអស់ហើយរបស់ឆ្នោតយ៉ាងដូចបដិសទៅបាទហើយវាទាំងមានចេះតែប្រើពាក្យថាបើវាយកបោះឆ្នោតទម្លាក់វាបោះឆ្នោតម៉ែឯងទៅគេដៅហ្នឹងថាជេរឡាយទៅមកក្រណ្ដៃបើឯងមនុស្សចេះដល់ត្រូវខុសត្រូវដល់បបិននេះមិនក៏ឯងមិនចាប់មកបោះឆ្នោតត្រឹមត្រូវតាំងពីដើមមកអាដើម្បីឲ្យការសម្រេចចិត្តហ្នឹងឲ្យត្រឹមត្រូវបើឯងមានរដ្ឋាភិបាលត្រឹមត្រូវមានសង្គ្រោះជាតិនៅសភាបើឯងសម្រេចចិត្តអាមិនត្រីកោហ្នឹងឯងខ្លួនមកខ្មែរណាជាតិយុគខ្មែរណាប្រជាតន្ត្រីគេបោកសិតឲ្យយួនចូលស្រុកខ្មែរដែរឯក្បាលឯណាឯចិត្តតែនិយាយមានហួសហេតុទៅពេកអញ្ចឹងបានថាពួកអានេះសម្លាប់ខ្មែរមើងងាយយើងទៀតដូចខ្ញុំថាអញ្ចឹងវាបើមិនគិតបើឯងក្រាន់បានមកបាច់ថាចាំធានារឿងតំបន់ត្រីកោនទេហើយចាប់មកឆ្នោតឆ្នាំក្រោយច្បាស់ពិតប្រកបមកអត់មានកោជោបាល់ត្រឹមត្រូវមកតាមើលបងប្អូនខ្មែរប្រមាណអ្នកមកមកឆ្នោតឲ្យអាមួយក្រាន់ដល់ឡើងឈុតយុរ៉ុបត្រីប្រប៉ាំងប្រមាណមិនបានមួយឆ្នាំផងឲ្យសញ្ជាតិយន10000គ្រួសារជាតិបាត់ហើយអាណាខ្មែរណាមកឆ្នោតហើយអញជឿហើយអាលេចវត្រាមិធីសវណ្ណថាមិនបៃបៃលីមិនយួនកតបអស់ហ្នឹងមរុះធំនៅលើទឹកដីខ្មែរហើយបំរើអាពួកយូនកិច្ចចាស់យូនមកជួចឈាមខ្មែរតែមានពួកហ្នឹងឯងវាមានអាណាទៀតហើយបើដូចពូនពូនដាក់ពូនដាក់ពូនឡើងចឹងអាយុ30 40ហើយអាហ្នឹងតែគេចាប់អារម្មណ៍ខ្លាំងបើចូលនិគមយូនឲ្យច្រើនទៅណាតាមមហាណាត់ទីទៀតហ្នឹងយើងបាត់សំលេងហើយគេធ្វើសពថ្ងៃហ្នឹងកាដាវាលទេអាកោកជាបាហ៊ុនសែនហ្នឹងវាគ្មានស្អីទេកាលពី79វាថាម៉េច
គេថានាំយួនមករំដោះឲ្យផុតពីវាពិឃាតអានឹងក្រណ្ឌវារំដោះព្រមអើណាវាពិឃាតអត់មានទេទេតែវានៅតែតាមសម្រាប់យើងចឹងតាមតែកំចាត់យើងចឹងអានឹងអានឯងបានន័យថាម៉េចហើយចង់រំដោះខ្មែរឲ្យវាពិឃាតតែឯងសម្លឹកសម្លឹកខ្មែរក្រណ្ឌគេសុំការបោះចោលត្រឹមត្រូវណាឯងជាមនុស្សចង់ឈ្លោះខ្មែរដែរតែឈ្លោះទៅមើលវាហួសហេតុទៅពេកហើយមិនដល់ពេលឥឡូវណានាំយួនមកសង្គ្រោះខ្មែរឲ្យផុតពីវាពិឃាតចំនួន79ក្រាន់តនាំរំលំអពលព្រមយួនចិត្តកលាស់នគរហើយឥឡូវនេះវានាំយួនចូលមកវាប្រើពាក្យថាម៉េចមកអភិវឌ្ឍអើហើយកុំបោកខ្មែរទៅអាថោកទៀតលំមកមកគិតថាល្បិចនាំយួនពីដើមថានាំយួនមកសង្គ្រោះខ្មែរក្រាន់តសង្គ្រោះអពលព្រមបង្កើតក5យកគេទៅសម្លាប់គេចែកអំណាចព្រមធ្វើរដ្ឋប្រហារចាប់សម្លាប់អាខ្មែរដែលចែកទៅទៅទៀតហើយឥឡូវនេះម៉េចនាំយួនមកអភិវឌ្ឍពីដើមថានាំយួនមកសង្គ្រោះយួនខ្សឹងកលាស់នគរស្ទូបយួនពេញស្រុកខ្មែរឥឡូវឯងមានមិនបាច់ឯងនាំថាអីប្រើពាក្យថាអភិវឌ្ឍនាំយួនមកអញដឹងហើយអាថោកជាបឯងនឹងគ្មានស្អីធ្វើអីកើតទេចឹងហើយបានមានយាយបាត់វានិយាយហួសហេតុពេកបងបងណាហូនគឺសួរអំដីចឹងមកខ្ញុំចង់ស្ដាប់ទេខ្ញុំនិយាយឡើងចឹងបានគ្រូសាស្ត្រខ្ញុំតែថាបងឯងត្រូវស្ដាប់ខ្លះដើម្បីឲ្យដឹងវានិយាយវានិយាយរបៀបចឹងចឹងទៅស្ដាប់មិនវាថាបើវាមិនគណនាបានរបស់ឆ្នោតតម្លាក់វាវាមិនដឹងថាគេមិនដែររបស់ឆ្នោតរបៀបហ្នឹងអានឹងទី1ទី2បើឯងមិនបាច់ធានាពីរឿងអាកាសអត្តមន្ត្រីកោនទេអញប្រាប់ឯងមួយម៉ាត់ឯងហ៊ានបោះឆ្នោតត្រឹមត្រូវអត់ឥឡូវនេះកុំមកនិយាយពីរឿងត្រីកោនយើងបោះឆ្នោតត្រឹមត្រូវទេតើប្រជាពលរដ្ឋខ្មែរណាបោះឆ្នោតឲ្យអាពូថោកទៀតឯងនោះហេដេញប្រជាពលរដ្ឋក្រណនយយួនហេតិចទៀតពីរឿងយួនចាប់គេដាក់គុកនោះវាមានណាវាមានតែអានិគមយួនហើយបោះឆ្នោតឲ្យឯងចឹងបានថាខ្ញុំតែនិយាយម្ដងម្ដងខ្ញុំនឹកឃើញខ្ញុំក្តៅអាពូនេះសម្លាប់ឯងហេសម្លាប់ឯងហើយមើងងាយយើងដល់ប៉ុណ្ណេះពេកក្រណសន្តិនិយាយមកដូចអាចគេនឹងបើខ្ញុំការពារមិនកើតបោះឆ្នោតតម្លាក់ខ្ញុំស្មាតតែគេនឹងបោះឆ្នោតឲ្យខ្លួនឯងលើចេះទៅរួចនិយាយនឹងដូចតែថោហូចឹងបានថាខ្ញុំអត់ចង់ជ្រុះមកទេពួកអាថោកទៀតពួកអាក្បត់ជិះអស់នឹងខ្ញុំមើលឃើញនៅពួកវាពួកវាតាំងពី79មកធ្វើម៉េចតាមតែសម្រាប់ខ្មែរតាមតែបំផ្លាញខ្មែរខ្ញុំមើលឃើញដូចគ្នាពួកអានេះត្រូវតែបំផ្លាញវាយកក្បាលទៅចាញ់បំបីកម្ពុជាបានសោះហើយខ្ញុំប្រាប់ហើយថាគុំសង្ឃឹមអស់សោះបានរកណាកណៈប្រជាជនដែលមានកណ្ដាលប្រយុទ្ធប៉ុនប៉ងលឹកខ្មែរកណ្ដាលពីដើមគេលឹកខ្មែរក្រមបានក្នុងលក្ខណៈហ្នឹងឯងបញ្ចូលនិគមគេឲ្យចូលគ្រប់ទឹកគ្រប់ដីយកលះចាក់ដេញប្រាំងចេញឥឡូវនឹងដូចគ្នាដែរបញ្ចូលនិគមគេដល់គ្រប់ទឹកគ្រប់ដីក្រោយពីទិញសហរដ្ឋអាមេរិកចេញនឹងហើយនឹងបិទខោជើងរបស់ពួកអាចារ្យយន្តពលដកាឯងប្រាប់ឯងមួយម៉ាត់ណាក្នុងចិត្តរបស់ឯងឯងដាក់បណ្ដាសាយឯងសម្លាប់ពលរដ្ឋខ្មែរប្រមាណវានេះចំណងពលពតឯងដឹងមុខឯងច្បាស់ពិតប្រាកដណារួមទាំងគ្រូសាឯងផងណាមិនមែនពលពលទេសម្រាប់ខ្មែរអញប្រាប់តែមួយម៉ាត់ព្រោះខ្ញុំមិនដែរពលពលនឹងសឹកតែក្រុមពួកអាចារ្យចារកម្មយួនហ្នឹងហើយសម្រាប់ខ្មែររង្គៀលមកដល់នេះក៏ដូចគ្នាដែរតែចឹងហើយបានជាសម្ដែងអខុសទៀតហ្នឹងមានតែបន្តថាកំតិចវាអស់សម្រាប់ទេអស់អាហ្នឹងហើយយើងដឹងយើងដឹងថាអេអីបានជាឯងពុនប៉ងសម្រាប់ខ្មែរអស់គឺឯងចង់បានយកយួនមកជំនួសខ្មែរយកទឹកដីខ្មែរប្រគល់អស់យួនហើយឥឡូវនេះឯងយកទឹកដីខ្មែរប្រគល់អស់យួនប្រាធិថាអភិវឌ្ឍពីដើមឯងយកយួនមកសម្រាប់ខ្មែរប្រាធិថាសង្គ្រោះខ្មែរសត្វបិចសត្វបិចបាទខ្ញុំចាំថាលោកចតាថាខ្ញុំមើលលោកថាដូចជាមានការឈឺចាប់ចំពោះវាជ្រុះពេកវាជ្រុះពេកវានិយាយតាមទៅថាវាសម្លាប់យើងហើយនេះយើងពុកចិត្តលោកប្អូនគិតសាកស្ដាប់សំដីខ្ញុំទៅគិតមើល79នាំយួនថាមកសង្គ្រោះខ្មែរយួនពេញស្រុកឥឡូវនឹងយំយួនចូលមកស្រុកខ្មែរប្រើពាក្យថាម៉េចថាអភិវឌ្ឍសត្វល្បិចពួកអាចរ៉ៃមកបំផ្លាញជាតិសាសន៍ខ្មែរខ្ញុំប្រាប់ថាវាសម្លាប់ខ្មែរច្រើនណាស់បងប្អូនខ្មែរខ្ញុំមិនថាខ្ញុំតែងតែលើកឡើងថាខ្ញុំមិនស្ដាយទេគ្រូសាស្ត្រខ្ញុំខ្ញុំស្ដាយប្រទេសជាតិខ្ញុំបើខ្ញុំស្លាប់មកពុកក៏ស្លាប់ចុះតែអបប្រទេសទៀតខ្ញុំទៅនៅកូនមុនខ្ញុំបាត់ទាំងគ្រូសាស្ត្រឲ្យប្រទេសជាតិខ្ញុំត្រូវអាយុនឹងតន្ត្រីទៀតបាទបាទអរគុណចាស់លោកសាធារណជននឹងតែនឹងជាការបង្ហាញនៅការជួយកាត់នៅទង្វើបល័យគួយសាស្ត្ររបស់ហ៊ុនសែនដែលស្ដាប់តាមការបង្កប់បញ្ជារបស់ចៅហ្វាយរបស់ខ្លួនគឺយួនហាណយទាំងឯងដែលខ្មែរយើងស្លាប់ពីមិនចាពីមួយចំណងតមួយចំណងរហូតដល់បច្ចុប្បន្នក៏នៅតែស្លាប់ក៏តែស្លាប់បច្ចុប្បន្ននេះគឺស្លាប់ដោយយុទ្ធសាស្ត្រថ្មីពីទីថ្មីការស្លាប់ធ្វើឲ្យខ្មែរក្រីក្រការស្លាប់ធ្វើឲ្យខ្មែរធ្វើការចំណាក់ស្រុកការសម្ដៅខ្មែរដោយសារគ្រឿងញៀនគ្រឿងសាវឹងនិងមហូបដែលមានជាតិគីមីឯចំឡាក់នឹងហើយជាការបល័យគួយសាសតាមសម័យទំនើបរបស់តកូហ៊ុនសែនដូច្នេះខ្ញុំចង់ងាកមកលោកបញ្ញាវរោក៏មិនតែមុនសួរដល់លោកក៏ខ្ញុំចង់អានខមមិនរបស់ប្រិយមិត្តយើងដែលគាត់បានលើកឡើងក្នុងសម្ដែងរបស់គាត់ម្ចាស់ភ័យឈ្មោះឆៃឆរិសាបាទគាត់បានលើកឡើងថាដីតាមព្រំដែនគ្រប់ខេត្តតាមជួរព្រំដែនយួន
បោះបង្គោលរំកិលចូលដីខ្មែររហូតតាំងពីឆ្នាំ79មកខ្មែរតាមព្រំដែនស្រេចយំយួនយោដីវាមិនដែលទទួលដឹងដូចសោះរឿងអីតែជឿវាប៉ិនចំកចកក៏មិនជឿផងអូកូននិយាយខ្មែនដឹងអីផងបាទហ្នឹងហើយអាសំបីតែអ្នកខ្មែរយើងក៏មានកិច្ចការឈឺចាប់ដែរក៏មិនថាឥឡូវអូខេខ្ញុំអ្នកមកលោកសូមជំរាបសួរបងស្រីកូរីសាគាត់នៅអាសាជីសេតបាទអូអញ្ចឹងហ្នឹងបាទបាទមកសួរបងបាទហ្នឹងហើយបងបញ្ហារបស់ខ្ញុំខ្ញុំឥឡូវខ្ញុំងាកមកដល់ការលើកឡើងរបស់បងពាក់ព័ន្ធនឹងបញ្ហាតឡាកាICC ហ្នឹងដែលតែជាបរិបទកពឹងសាលាការមេធាវីទាំង2ហ្នឹងមកមូតនខ្លារីឆៃរ៉ូឈើហ្នឹងដូច្នេះពាក់ព័ន្ធនឹងបញ្ហាលោកខុនសែនបានរំលោភលើដីធ្លីប្រជាពលរដ្ឋដូច្នេះក្នុងក្រសួងធម្មនុញ្ញអាចចាត់ទុកជាការប្រឆាំងមនុស្សជាតិមួយដែរដោយសារដីពួកគាត់ចេញពីរំលោភឋានអត់មានសំឡងធ្វើឲ្យកើតមានការរស់នៅដល់អត់មានទីពឹងហ្នឹងហើយឥឡូវងាកមកនឹងបញ្ហាកំពុងតែក្តៅកំពុងសពថ្ងៃនេះឥឡូវលោកខុនសែនកំពុងតែមានឈ្មោះបណ្ដឹងនៅក្នុងតុលាការ ICC ដោយសារការធ្វើទុកបុកម្នេញខ្មែរផងហើយបញ្ហាដែលពាក់ព័ន្ធនឹងកូនហ៊ុនសែនហ្នឹងមកអាមេរិកហ្នឹងបានធ្វើអីចាប់បោកមេធាវីម្នាក់ជាជនជាតិអាមេរិកផងដូច្នេះគេនឹងដាក់ពាក្យប្តឹងទាំងអូទាំងកូននៅក្នុងតុលាការ ICC បើបសិនជាបញ្ហាតំបន់ត្រីកោណ VLC ដូចយើងនិយាយចោះឡើងចោះឡើងមិនឆ្ងាយវិញដោយសារសារនេះជាអាយុជីវិតរបស់ជាតិយើងមិនអាចថប់និយាយបានទេយើងនៅតែនិយាយលុះត្រាតែហ៊ុនសែនដកកម្រងចេញពីផែនការ VLC នឹងបើបសិនជាការងើបឡើងបះបោរបស់ប្រជាពលរដ្ឋសំអហ៊ុនសែនត្រឹមតែដកគម្រោងការចេញពី VLC តែប៉ុណ្ណោះទេតែហ៊ុនសែនយកកម្លាំងតបទៅបង្ក្រាបប្រើអំពើហិង្សាមានការបាញ់សម្លាប់អីចម្ដាំលក្ខណៈតើលោកអាចគិតថាជាឱកាសមួយសម្រាប់សំណុំរឿងចាស់របស់គាត់ណាឬតែមានដំណើរជឿនលឿនតទៅមុខក្នុងការកថាកោះហៅហ៊ុនសែនហើយក៏ឆុងឱកាសមួយដែលប្រទេសជាហត្ថលេខាអាចជួយជួយអន្តរាគមន៍តាន់ពេលវេលាដែរឬទេចំពោះបញ្ហានេះបាទបាទអរគុណប្រកបណាស់នេះជាករណីមួយដែលរសើបសម្រាប់តកូលហ៊ុនហើយយើងឃើញថាលោកហ៊ុនសែនដែលជាមេដឹកនាំក្នុងការធ្វើបដិវត្តផ្ដល់ដីផ្ដល់សេចក្ដីឲ្យយួននេះគឺតាមតែគំនិតចិត្តហើយប្រជាពលរដ្ឋខ្មែរភាគច្រើនដែលមានគំនិតប្រឆាំងនឹងការពៀរពលណាក់ភាពទឹកដីនឹងភាពត្រង់ត្រូវនោះគឺថាត្រូវបានគេចាប់ដាក់គុកដាក់ពន្ធនាគាររហូតរហូតមកដល់ពេលនេះมันតន់ឈប់ឈរទេយើងគ្រាន់តែគិតថាកាលពីពេលមុនគ្រាន់តែរំលាយបកប្រឆាំងបាទអង្គការសហជាតិគ្រាន់តែដាក់ 20% ទេហើយក្រោយមកហ្នឹងក៏មានធ្វើបដកម្មដើម្បីសុំតម្លើងប្រាក់ខែនៅផ្លូវវែងស្រេងហ្នឹងរដ្ឋាភិបាលហ៊ានបញ្ជូនតបបាញ់កំភ្លើងក្របពិតទៅលើប្រជាពលរដ្ឋឯងកាលនោះបាទមេធាវីអន្តរជាតិបានដាក់ពាក្យបង្ហើទៅតុលាការអន្តរជាតិហើយយើងដឹងហើយខ្ញុំគ្រាន់តែរំលឹកបន្តិចទេថាតុលាការគេបានទទួលសំណុំរឿងហើយក៏ប៉ុន្តែករណីនោះវាមិនទាន់ជាថាក្តៅល្មមឬក៏មិនទាន់គ្រប់គ្រាន់ដែលខ្ញុំអាចប្រមូលយកមកធៀបផ្ោះតាំងបាទដើម្បីបំពេញសំណុំរឿងនេះឲ្យវាក្តៅល្គុកដូច្នេះបាទលក្ខទេសៈនេះបាទតាំងពីពេលនោះមកគឺថាសំណុំរឿងរហូតពីមកពីគោច្រើនណាមិនមែនតិចទេដែលខ្ញុំគិតមើលសំបីតែបងប្អូនតាពីបរិស្ថានគណៈបរិឆាំងដែលក៏អត់ទាន់បានអីសោះគ្រាន់តែមកនិយាយនៅខាងក្រៅស្រុកក៏ត្រូវបានគេចោទឲ្យចាប់ដាក់គុកអានេះវាជាគ្រឿងអយុត្តិធម៌របស់គណៈបរិឆាំងនៅក្នុងស្រុកខ្មែរនេះក៏ជាករណីទូទួចមួយដែលបំពេញនៅក្នុងសំណុំរឿងរបស់ខ្មែរស្រុកខ្មែរសប្តាហ៍នេះយើងឃើញថាតារាការអន្តរជាតិពិតមែនតែហាក់ដូចជាគ្មានធ្វើអ្វីសោះតែមិនតែមិនធ្វើមិនធ្វើអ្វីសោះទេគឺគេនៅកាត់ការមិនទាន់បានគ្រប់សំណុំរឿងពេលដែលមានករណីមួយបើសិនជាប្រជាពលករនៅកូរ៉េណាធ្វើបាតកម្មខ្លាំងឡើងហើយនៅស្រុកខ្មែរមានការចាប់ប្រជាពលរដ្ឋខ្មែរឬក៏ធ្វើទុកបុកម្នេញបាញ់ប្រជាពលរដ្ឋខ្មែរណាពីអាជ្ញាធរខ្មែរណាបាទអានោះសំណុំរឿងគឺក្តៅក្រគុកហើយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតដែលជាអ្នកប្រមុខដឹកនាំប្រទេសហ្នឹងបាទអត់មានយន្តការដើម្បីការពារប្រជាពលរដ្ឋខ្លួនឯង
បែរជាប្រើអាញាសឹកឬក៏ទៅហ៊ានប៉ូលីសបាទអានោះឯងដែលជាករណីមួយបំពេញហ្មងមកថាមិនទាន់បានមិនចាំបាច់គេប្តឹងទេករណីនេះគឺពេញឯងតែម្ដងបាទយើងឃើញយើងបែរមកមើលករណីនៅក្នុងប្រទេសនេះដែលកំពុងតែកើតឡើងនេះបាទនៅស្រីលង្កានៅនេះដែលកំពុងតែកើតឡើងក្តៅគុកអត់ទាន់បាត់ផងនេះបាទយើងឃើញថាករណីនោះគ្រាន់តែប្រជាពលរដ្ឋស្នើឲ្យដកនៅការដែលអនុញ្ញាតឲ្យក្រុមគ្រួសារមានដែលមានប្រវត្តិតស៊ូរំដោះប្រទេសណាបាទឲ្យទៅ 30% ណាអញ្ចឹងវាច្រើនមែនទែនប្រជាពលរដ្ឋគ្រាន់តែស្នើទេឲ្យដកទៅបែរជាមេដឹកនាំស្រីលង្កានោះគាត់ឲ្យបាញ់បាទឲ្យបាញ់ប្រជាពលរដ្ឋឯងក្នុងករណីមួយដ៏ពិសេសមួយគឺថាប៉ូលីសទាហានកាលនោះគាត់មេទាហានហ្នឹងគាត់និយាយខ្លួនគាត់ហ្មងថាគាត់មិនអាចធ្វើបានទេមុខងារគាត់ជាទាហានមិនអាចទៅបាញ់ប្រជាពលរដ្ឋខ្លួនឯងទេអញ្ចឹងគាត់ធ្វើទាហានធ្វើអីទាហានគឺការពារដីការពារប្រជាពលរដ្ឋករណីនេះមិនខុសគ្នានៅស្រុកខ្មែរទេបើសិនជានៅស្រុកខ្មែរលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបញ្ជាឲ្យទាហានបាទបាញ់សម្រាប់ប្រជាពលរដ្ឋខ្លួនឯងណាបានន័យថារដ្ឋាភិបាលនេះមិនមែនជារដ្ឋាភិបាលរបស់ខ្មែរទេគឺរដ្ឋាភិបាលខុសច្បាប់ហើយមិនការពារប្រជាពលរដ្ឋឯងផងបាទធ្វើឲ្យដែនដីបាត់សកលភាពបាត់សម្ភមទៀតបាទអានេះឯងយើងអាចថាអន្តរជាតិគេនឹងលើកសំណុំរឿងនេះយកមកបំពេញបណ្ដោយអញ្ចឹងគេអាចនឹងកាត់ទោសមេដឹកនាំខ្មែរនឹងប្រកូននៅបានអានេះឯងដែលជាចម្លើយរបស់ខ្ញុំបាទសូមអរគុណជូនកម្មវិធីទាំងនោះបាទអរគុណច្រើនថាលោកបញ្ញាវរុសនឹងជាយើងសង្ឃឹមអញ្ចឹងទៅចុះបើប៉ះសិនជាហ៊ុនសែនហ៊ានប្រើកម្លាំងតបបង្ក្រាបប្រជាពលរដ្ឋគ្នាគាត់ទៅចេញតវ៉ាដើម្បីឲ្យដកនៅគម្រោង VLC ចេញនោះហើយប្រើកម្លាំងមិនព្រមស្ដាប់ប្រជាពលរដ្ឋថែមទាំងប្រើអំពើហិង្សាលើប្រជាពលរដ្ឋនឹងយើងសង្ឃឹមថាតុលាការ ICC ក្តីទាំងពួកលោកសារីដែលជាពិសេសគឺប្រទេសដែលជាហត្ថលេខីនឹងច្បាស់ជាគេប្រតិកម្មដោយសារហ៊ុនសែនដែលជាហត្ថលេខីមួយដែរក្នុងកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសគឺបានចែងច្បាស់ថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិបញ្ចេញមតិដោយមានសិទ្ធិធ្វើប្រតិកម្មដោយអហិង្សាមានសិទ្ធិចូលរួមនយោបាយមានសិទ្ធិទទួលព័ត៌មានឯកដំដាក់ដលាក់ដូច្នេះបើប៉ះសិនជាហ៊ុនសែននៅតែបំពេញច្បាប់23ដុល្លារនឹងខ្ញុំជឿថាពួកប្រទេសដែលជាម្ចាស់ហត្ថលេខីនឹងគេមិនអនុគ្រោះឲ្យហ៊ុនសែនទេដោយសារហ៊ុនសែនហាក់ដូចជាមើលងាយមើលថោកនៅច្បាប់23ដុល្លារផងហើយមិនគោរពនៅសិទ្ធិប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតខ្លួនឯងផងអូខេឥឡូវចុងក្រោយខ្ញុំងាកមកបងអូនសារ៉ុនវិញពាក់ព័ន្ធនឹងប្រធានបទយើងជប់នេះដែរយើងបានលើកឡើងច្រើនហើយពាក់ព័ន្ធនឹងបញ្ហាហ៊ុនម៉ាណែតបានកម្រៀងកំហែងពាក់ព័ន្ធនឹងបញ្ហាតុលាការ ICC បើប៉ះសិនជាហ៊ុនសែនបានប្រើកម្លាំងតបបង្ក្រាបលើប្រជាពលរដ្ឋខ្លួនឯងឥឡូវចំពោះអូនហើយយើងអូនយល់ឃើញយ៉ាងណាដែរជានៅព័ត៌មានថ្មីៗនេះយើងឃើញថាហ៊ុនដែលអូនបានលើកឡើងហ៊ុនសែនបានលួចចូលស្ដាប់តាមប្រព័ន្ធ Telegram ហើយជាប្រធានប្រសិទ្ធិមួយតង្គូលតោជាធ្វើតង្វើថោកទៀតបែបនេះយើងឃើញថាវាមិនដែលមានទេលើប្រភពលោកក្រៅពីប្រទេសខ្មែរអានេះគាត់ជាការចម្លែកមួយដែរនេះហាក់ដូចជាការធ្វើរបស់ហ៊ុនសែនហាក់ដូចជាហ៊ុនសែនកំពុងតែភ័យស្លន់ស្លោមែនទែនភ័យស្លន់ស្លោចំពោះការងើបបះបោររបស់ប្រជាពលរដ្ឋតើបងអូនអាចគិតថាដោយសារការភ័យរបស់ហ៊ុនសែននឹងហើយទៅយកកងកម្លាំងប្រដាប់អាវុធតឡប់ពេញកងហើយទី2ចូលឆ្លៀតលួចស្ដាប់តាមកងទៅអូនគិតថាបើប៉ះសិនជាការកម្រិតរបស់ហ៊ុនសែនដើម្បីបំភៃប្រជាពលរដ្ឋឬក៏ដោយសារហ៊ុនសែនខ្លាចនៅការងើបឡើងរបស់ប្រជាពលរដ្ឋបើប៉ះសិនជាយើងងើបឡើងតើហ៊ុនសែនហេតុមកក្រាបលើប្រជាពលរដ្ឋដែរទេបាទសូមអរគុណបាទបងជាសំណួរល្អខ្ញុំជាយុវជនម្នាក់ខ្ញុំមើលទៅលោកហ៊ុនសែនគ្រួសារតកូលហ៊ុននេះកំពុងភ័យខ្លាចជាតំណំព្រោះអីយើងឃើញហើយការគ្រប់គ្រងរបស់គាត់គឺគ្រប់គ្រងបែបរបៀបប្រតិការ
គាត់ខ្ញុំជឿជាក់ថាលោកហ៊ុនសែនសប្តាហ៍នេះការគ្រប់គ្រងរបស់គាត់នៅក្នុងប្រទេសក៏អាចគ្រប់គ្រងស្ថានភាពបានប៉ុន្តែมันអាចគ្រប់គ្រងនៅស្ថានភាពនៅក្រៅប្រទេសបែបជាសូសៀលមីឌាតាមយើងជជែកវែកញែកតាមសូសៀលមីឌាតាមប្រព័ន្ធ Facebook ប្រព័ន្ធ Telegram ផ្សេងៗហ្នឹងលោកហ៊ុនសែនព្យាយាមទប់ស្កាត់យ៉ាងខ្លាំងហើយគាត់ភ័យគាត់ភ័យកាលណាដែលបង្កើតនៅក្រុម Telegram បង្កប់Skype ពួកអីប្រជុំស្អីហ្នឹងគាត់ភ័យមានការភ័យមិនហើយជាពិសេសប្រព័ន្ធផ្សព្វផ្សាយតាមប្រព័ន្ធ Online ដូចជាយើងឃើញហើយជារឿយៗមានការទប់ស្កាត់ពីរដ្ឋាភិបាលដូចជាអាស៊ីសេរីដូចជា VOA VOD ហ្នឹងគាត់ព្យាយាមទប់ស្កាត់ជាដំណំហើយគ្រាន់តែការពិតហ្នឹងគាត់ព្យាយាមហើយគាត់ខ្លាចណាស់ប្រព័ន្ធផ្សព្វផ្សាយសូសៀលមីឌាហ្នឹងគាត់ភ័យខ្លាចមែនទែនរីឯប្រជាប្រដ្ឋគាត់ទប់ស្កាត់បាននៅក្នុងប្រទេសគាត់អាចរៀបចំទប់ស្កាត់បានដូចជាសញ្ញែង BM21 សញ្ញែងកងកម្លាំងប្រដាប់អាវុធអីចឹងគាត់អាចទប់ស្កាត់បានប៉ុន្តែมันអាចទប់ស្កាត់កម្លាំងមហាជនគឺកម្លាំងគេហៅថាលលកស៊ីឡមីកដែលនៅក្រោមទឹកហ្នឹងលោកហ៊ុនសែនมันអាចមើលឃើញទេបាទយើងឃើញតែក្រៅទឹកនៅលើទឹកហ្នឹងអាលោកបន្តិចបន្តិចប៉ុន្តែនៅក្នុងទឹកហ្នឹងមហាសេឡមីកនៅនៅពីក្រោមហ្នឹងកំពុងចាប់ផ្ដើមផ្ទុះម្ដងតិចហ្នឹងលោកហ៊ុនសែនព្រួយបារម្ភអាហ្នឹងបាទហើយយើងឃើញហើយប្រព័ន្ធផ្សព្វផ្សាយហ្នឹងព្យាយាមបង្កើតនឹងអេបអេផ្សេងផ្សេងពីសំណាក់រដ្ឋាភិបាលហ្នឹងដើម្បីឲ្យគាត់ការគាត់គ្រប់គ្រងបានឥឡូវយើងឃើញហើយបង្កើតនឹងអេបមួយដែលដែលថាកូនខ្មែរនឹងបង្កើតបានហ្នឹងហើយបខំមកពួកមន្ត្រីរាជការហ្នឹងប្រើទៅទៀតនឹងអានលោកហ៊ុនសែនហ្នឹងគ្រប់គ្រងគណនីគ្រប់គ្រងស្ថានភាពបានប៉ុន្តែយើងដឹងហើយនៅក្រៅស្រុកมันអាចគ្រប់គ្រងបានទេហើយលោកហ៊ុនសែនភ័យឆ្លន់ស្លោណាស់ហើយក្រោយក្រំឃើញសំទុះយុវជនដែលជាពលករនៅកូរ៉េហ្នឹងគាត់ភ័យឆ្លន់ស្លោអត់ដេកអត់ព្រួតពួនទេហើយប្រឹងនឹងលួចស្ដាប់គេទៅទៀតភាពជាឯកជនរបស់គេទៅទៀតយើងឃើញហើយប្រទេសព្រឹទ្ធសភាហើយដល់ថ្នាក់ដល់ម្លឹងហើយធ្លាក់ខ្លួនដល់ថ្នាក់ម្លឹងលួចស្ដាប់គេលួចស្ដាប់ឯងហើយយើងឃើញហើយខ្ញុំជាទស្សនៈរបស់ខ្ញុំឯងលោកហ៊ុនសែនឥឡូវនេះកំពុងការរៀបចំនីតិវិធីទប់ស្កាត់ប្រព័ន្ធសូសៀលមីឌាយ៉ាងទំនួនបាទហើយការដឹកនាំរបស់គាត់នេះគឺការដឹកនាំប្រសិនណាស្ដាប់ប្រជាពលរដ្ឋបន្តិចហ្នឹងគ្មានអ្នកណាធ្វើទុកបុកម្នេញនោះទេបាទប្រសិនណាមិនស្ដាប់ហើយយើងខ្ញុំទាំងអស់គ្នាហ្នឹងងើបឈួរទាំងអស់គ្នាបាទបាទអរគុណដែរដូចខ្ញុំជាយុវជនចំណាក់ស្រុកហ្នឹងខ្ញុំនេះគឺយុវជនដែលរស់គ្រោះដោយសាររបបដឹកនាំអសមត្ថភាពនិងរស់ការងារឲ្យប្រជាពលរដ្ឋធ្វើនៅក្នុងស្រុកបាទអត់ពីសោះលោកដាំបាទសំទោសសំខ្ញុំបាត់មកអូខេអរគុណចាស់បងដាស់ខ្លួនបានបកស្រាយពាក់ព័ន្ធនឹងបញ្ហាយុវជនតែគាត់មិននៅស្ងៀមទេដោយសារយុវជននឹងហើយដែលជាអ្នកទទួលខុសត្រូវក្នុងពេលអនាគតដែលយុវចាស់បានកថាផុតពីអាយុដឹកនាំហ្នឹងហើយឥឡូវដោយសារពេលវេលាយើងក៏ដល់ទីបញ្ចប់ហើយក៏តែមុននឹងបិទកម្មវិធីបងខ្ញុំចាំឲ្យបងសួរបងសិទ្ធាឋានមួយម៉ាត់ខ្ញុំឆ្លើយយ៉ាងខ្លីបើបសិនជារលកកោបឈប់របស់ខ្មែរយើងក្នុងពេលខាងមុខនេះមេបានកើតនៅពេលប្រកាសតើសំខាន់របស់ស្បៀងបោជឿបឋមនេះទេបើថាមានការកោបឈប់របស់ប្រជាពលរដ្ឋពេលប្រកាសនោះអត់ហើយវារឿងវាបានខ្ញុំភាសាខ្មែរក៏ដាក់ធ្វើស្រែនឹងទឹកបងធ្វើសឹកនឹងបាយបាទបងប្រុសបើដឹងចង់ដឹងសួរប្រជាសួរគណៈបកសង្គ្រោះជាតិក៏ដាក់ហើយណាបាទខ្ញុំអ្នកនយោបាយខាងសង្គ្រោះជាតិទៅដូចថាចោតលោកគាត់ដឹងច្បាស់គាត់ប្រកាសណាហ្នឹងខ្ញុំមិនទេបងយើងមើលកាលដែលលោកបណ្ឌិតកែមលីបានស្លាប់ហើយការហែហ្នឹងណាបងបាទយើងមើលឃើញថាទឹកចិត្តប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកហ៎បាទដែលគេចង់បានកថាយុត្តិធម៌ណាបងហើយបើសិនជាមានប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋខ្មែរក្រោកឈរអញ្ចឹងណាអ្នកទាំងនោះឯងមិនមែនយើងដែលនៅក្រៅស្រុកឯងយើងជាអ្នកផ្ដល់កម្លាំងចិត្តបាទអ្នក